ករណីនេះក៏ទទួលបានការយកចិត្តទុកដាក់ជាទីបំផុតពីសំណាក់ថ្នាក់ដឹកនាំប្រទេសក្នុងនោះខ្ញុំផ្ទាល់ក៏បានទទួលនៅប័ណ្ណបញ្ជាពីសម្ដេចមហាវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាំងពីថ្ងៃកើតហេតុដើម្បីតាមដានចំណាត់ការអនុវត្តច្បាប់នៅក្នុងសំណុំរឿងហេតុការណ៍នេះដើម្បីធានាថាច្បាប់នឹងត្រូវអនុវត្តដោយតឹងរឹងដោយមើងម៉ាត់និងដោយគ្មានការអត់ឱនឬយោគយល់ឬបន្ធូរបន្ថយក្នុងទម្រង់ណាមួយជាដាច់ខាតសំសិទ្ធសាព័ត៌មាននេះពេលនេះសូមគោរពដល់សម្ដេចឯកឧត្តមលោកជំទាវអស់លោកស្រីបងប្អូនជនជាតិទាំងអស់ដែលកំពុងតាមដានសំសិទ្ធសាព័ត៌មាននេះដោយអស់លោកស្រីអ្នកសាព័ត៌មានទាំងអស់បានជៀបហើយថាករណីនៃការបាញ់ប្រហារសម្រាប់មនុស្សដែលប្រព្រឹត្តឡើងដោយក្រុមជនឈ្មោះស្រីស៊ីណាកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024នៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញបានទទួលការយកចិត្តទុកដាក់និងការចាប់អារម្មណ៍ជាច្រើនពីសំណាក់មហាជនទាំងក្នុងស្រុកទាំងក្រៅស្រុកហើយរហូតដល់មានការបញ្ចេញមតិយោបល់និងការវែកញែកជាច្រើនជុំវិញករណីនៃការបាញ់ប្រហារដ៏សាហាវមួយនេះដែលរួមទាំងការវិភាគវែកញែកទៅលើចំណាត់ការរបស់សមាជិកក្នុងការអនុវត្តច្បាប់ចំពោះករណីនេះផងដែរហើយដូច្នេះហើយទើបថ្ងៃនេះក្រសួងយោធាមានភាពចាំបាច់ក្នុងការធ្វើសន្និសីទសាព័ត៌មានដើម្បីជម្រាបជូនក៏ដូចជាបំភ្លឺជូនដល់ផ្ទាល់ដល់បងប្អូនអ្នកសាព័ត៌មាននិងបងប្អូនជនរួមជាតិអំពីចំណាត់ការផ្លូវច្បាប់លើករណីបាញ់ប្រហារដ៏សាហាវនេះនឹងគោចំហោដល់មើងម៉ាត់និងវិធានការដែលប្រកាន់យកក្នុងការអនុវត្តច្បាប់ចំពោះករណីនេះបន្ថែមពីលើសេចក្តីប្រកាសព័ត៌មាននិងអัยការអមសាមងនេះនឹងពេញនិងរបស់ក្រសួងយុតិធម៌ដែលបានចេញផ្សាយនេះពេលកន្លងមកជាដំបូងនេះខ្ញុំសូមអរគុណចំពោះបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានអញ្ជើញមកយកព័ត៌មាននៅទីនេះយ៉ាងច្រើនកកនិងសូមអរគុណជាពិសេសជូនចំពោះបងប្អូនជនរួមជាតិទាំងអស់ដែលក្នុងរយៈកាលកន្លងទៅនេះបានផ្ដល់នូវការចាប់អារម្មណ៍សម្ដែងនូវការអាណិតអាសូរចំពោះជនរួមគ្រោះដែលបានស្លាប់បាត់បង់ជីវិតយ៉ាងអនុយធម៌ជាពិសេសបានយកចិត្តទុកដាក់ជួយឈឺឆ្អែលរងយុត្តិធម៌ជូនដល់ជនរួមគ្រោះនិងក្រុមគ្រួសារនៃជនរួមគ្រោះនៅក្នុងករណីនៃការបាញ់ប្រហារដ៏សាហាវមួយនេះមុននឹងចាប់ផ្ដើមជម្រាបជូនអំពីអង្គហេតុនិងអង្គច្បាប់ក៏ដូចជាបញ្ជាក់អំជូនអំពីគោលជំហរនិងវិធានការដែលត្រូវប្រកាសយកក្នុងការអនុវត្តច្បាប់ដើម្បីមើងម៉ាត់និងដោយត្រឹមត្រូវចំពោះករណីនេះជាបឋមខ្ញុំនិងសហការីនៅទីនេះសូមចូលរួមសម្ដែងនឹងការសោកស្ដាយនិងសូមចូលរួមរំលែកមរណៈទុក្ខយ៉ាងក្រៀមក្រំជាមួយក្រុមគ្រួសាររបស់ជនរងគ្រោះឈ្មោះឡុងស៊ីសុងលីសុងនិងឈ្មោះឃីនកញ្ញាដែលបានស្លាប់បាត់បង់ជីវិតយ៉ាងអនុយធម៌នៅក្នុងករណីបាញ់ប្រហារដ៏សាហាវដែលប្រព្រឹត្តឡើងដោយឧក្រិដ្ឋជនស្រីស៊ីណាថ្ងៃនេះនៅក្នុងសន្និសីទសាព័ត៌មាននេះក៏មានតំណាងអัยការគឺអៃដមខ្មៅខ្មៅដែលជាប្រញ្ញានៃអัยការអមសាលាដំបងរាជធានីភ្នំពេញនិងលោកប្លង់សុផលដែលជាប្រញ្ញារងនិងជាអ្នកនាំពាក្យនៃអัยការអមសាលាដំបងរាជធានីភ្នំពេញផងដែរខ្ញុំសូមបញ្ជាក់ជូនថាអัยការឬប្រញ្ញាគឺជាមុខនីតិមួយដែលតំណាងឲ្យសង្គមនិងការពៀវផលប្រយោជន៍សង្គមហើយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានប្រគល់សិទ្ធិអំណាចឲ្យព្រះរាជាគឺជាអ្នកចោទប្រកាន់អំពីបទល្មើសព្រហ្មទណ្ឌ
នឹងការពៀការចោតប្រកាននេះក្នុងនាមតំណាងឲ្យសង្គមនៅចំពោះមុខតឡាការដើម្បីធានាដល់ការការពារសន្តិសុខសាធារណៈនិងសណ្ដាប់ធ្នាប់សង្គមទៅតាមច្បាប់ជាធរមានសម្រាប់កម្មវិធីសន្និសីទសាព័ត៌មាននេះយើងនឹងដំណើរការកម្មវិធីដែលបែងចែកជា2វគ្គដូចតទៅវគ្គទី1នេះខ្ញុំនឹងជម្រាបជូនអំពីអង្គហេតុនិងចំណាត់ការផ្លូវច្បាប់លើករណីបាញ់ប្រហារនេះព្រមទាំងគោលជំហរនិងវិធានការដ៏ម៉ឺងម៉ាត់ក្នុងការអនុវត្តច្បាប់ចំពោះករណីនេះនិងក្នុងវគ្គទី2ខ្ញុំនឹងទុកឱកាសជូនបងប្អូនអ្នកសារព័ត៌មានដើម្បីលើកជាសំណួរចំពោះសំណួរដែលពាក់ព័ន្ធនឹងដំណើរការអំពីដំណើររឿងក្តីក៏ដូចជាផុសតាងនានាក្នុងសំណុំរឿងរួមទាំងដំណើរការនីតិវិធីក្នុងសំណុំរឿងនេះខ្ញុំនឹងផ្តល់ឱកាសជូនឯកឧត្តមជឹងខ្មៅក៏ដូចជាលោកប្លង់សុផលដើម្បីធ្វើការបំពេញជូនមុននឹងឈានចូលដល់វគ្គទី1នេះខ្ញុំគួរយកឱកាសនេះដើម្បីបញ្ជាក់និងឆ្លើយតបទៅនឹងការលើកឡើងមួយដែលថាក្រសួងយុតិធម៌មិនគួរចេញមុខធ្វើសារព័ត៌មានធ្វើសន្និសីទសារព័ត៌មានការពីជំនួសតុលាការនោះទេព្រោះតុលាការជាស្ថាប័នឯកលក្ខនិងជាស្ថាប័នដាច់ដោយឡែកពីក្រសួងយុតិធម៌ការលើកឡើងនេះមិនខុសទេប៉ុន្តែវាក៏មិនត្រឹមត្រូវដែរមិនខុសនៅត្រង់ថាទី1ការធ្វើសន្និសីទសារព័ត៌មាននេះគឺមិនមែនដើម្បីការពីតុលាការនោះទេហើយក៏មិនមានអ្វីត្រូវការពីតុលាការដែរព្រោះបើចៅក្រមធ្វើខុសចៅក្រមបំពានច្បាប់ចៅក្រមក៏ត្រូវមានការទទួលខុសត្រូវទាំងតាមផ្លូវវិន័យទាំងតាមផ្លូវច្បាប់ផងដែរទី2តុលាការឬចៅក្រមជាគោលការណ៍ច្បាប់មិនអាចធ្វើការបកស្រាយជាមួយអ្នកសារព័ត៌មានឬធ្វើសន្និសីទសារព័ត៌មានអំពីការសម្រេចសេចក្តីណាមួយនៅក្នុងសំណុំរឿងនោះទេព្រោះម្យ៉ាងច្បាប់មិនអនុញ្ញាតហើយម្យ៉ាងទៀតរាល់សេចក្តីសម្រេចត្រូវឆ្លងកាត់តាមនីតិវិធីមួយច្បាស់លាស់ដែលភាគីពាក់ព័ន្ធក្នុងសំណុំរឿងប្រើប្រាស់នៅរាល់តឡៃកនានាដើម្បីការពារផលប្រយោជន៍របស់ខ្លួនទៅតាមផ្លូវច្បាប់ហើយការសម្រេចសេចក្តីរបស់តុលាការគឺច្បាប់ទាមទារឲ្យមានសំអាងហេតុសំអាងច្បាប់ច្បាស់លាស់ដើម្បីជាមូលដ្ឋានក្នុងការកាត់សេចក្តីរបស់ចៅក្រមការលើកឡើងនេះមិនត្រឹមត្រូវគឺនៅត្រង់ចំណុចពាក់ព័ន្ធនឹងគោលបំណងនៃការធ្វើសន្និសីទសារព័ត៌មាននៅថ្ងៃនេះដូចខ្ញុំបញ្ជាក់ជូនខាងដើមគោលបំណងសំខាន់នៃការធ្វើសន្និសីទសារព័ត៌មាននេះគឺដើម្បីជម្រាបជូនក៏ដូចជាបំភ្លឺជូនដោយផ្ទាល់ជូនដល់បងប្អូនអ្នកសារព័ត៌មាននិងបងប្អូនជនរួមជាតិអំពីចំណាត់ការផ្លូវច្បាប់លើករណីបាញ់ប្រហារដ៏សាហាវនេះនិងគោលជំហរនិងវិធានការដ៏ម៉ឺងម៉ាត់ក្នុងការអនុវត្តច្បាប់ចំពោះករណីនេះករណីនៃការបាញ់ប្រហារនេះគឺទទួលបាននូវការចាប់អារម្មណ៍និងការយកចិត្តទុកដាក់ជាច្រើនពីសំណាក់សង្គមជាតិហើយក៏បាននាំគ្នាធ្វើការវែងញែកអំពីផ្លូវច្បាប់ដែលត្រូវយកអនុវត្តតែការវែងញែកខ្លះត្រឹមត្រូវតាមខ្លឹមសារនៃច្បាប់ហើយការវែងញែកខ្លះទៀតគឺធ្វើទៅតាមអារម្មណ៍និងការខឹងសម្បាចំពោះការបាញ់ប្រហារដ៏សាហាវនេះច្បាស់ណាស់ការវែងញែកទាក់ទងនឹងច្បាប់ឬការចែកអំឡែកចំណេះដឹងផ្លូវច្បាប់ដើម្បីបានជុលគ្នាបានកាន់តែច្បាស់វាគឺជាផ្នែកមួយនៃការងាររបស់ក្រសួងយុតិធម៌ផងដែរហើយម្យ៉ាងទៀតនេះក៏ជាសំណុំពររួមរបស់មហាជនសម្រាប់ការយល់ដឹងអំពីច្បាប់និងចំណាត់ការផ្លូវច្បាប់ចំពោះសំណុំរឿងគិតកម្មដ៏សាហាវមួយនេះខ្ញុំសូមចាប់ផ្ដើមនៅវគ្គទី1ដែលខ្ញុំនឹងជម្រាបជូនអំពីសំណុំរឿងនេះលើ4ចំណុចសំខាន់ដូចតទៅទី1អំពីអង្គហេតុដែលជាលទ្ធផលនៃការស្រាវជ្រាវនៅក្នុងដំណាក់កាលស៊ើបអង្កេតទី2អំពីចំណាត់ការអនុវត្តច្បាប់របស់ស្ថាប័នអនុវត្តច្បាប់ទី3អំពីអង្គច្បាប់ពាក់ព័ន្ធនឹងករណីនេះនិងទី4អំពីគោលជំហរនិងវិធានការដែលត្រូវប្រកាន់យកសម្រាប់ការអនុវត្តច្បាប់ដោយមឹងម៉ាត់ចំពោះករណីគិតកម្មដ៏សាហាវមួយនេះទី1អំពីអង្គហេតុនៃបទល្មើសដែលជាលទ្ធផលនៃការស្រាវជ្រាវនៅក្នុងដំណាក់កាលស៊ើបអង្កេត
បែបតាមអង្គហេតុដែលមាននៅក្នុងស្ដីប្រកាសព័ត៌មានរបស់អัยការអមសានដំបងរាជធានីភ្នំពេញចុះថ្ងៃទី22និងថ្ងៃទី23ខែមិថុនាឆ្នាំ2024គឺបានបញ្ជាក់ថានៅក្នុងអំឡុងឆ្នាំ2017ឈ្មោះស្រីស៊ីណាបានជួបផ្ទះនៅបរិយពេញហួតបឹងស្នោទៅឲ្យឈ្មោះសេងច័ន្ទសុផាតនិងឈ្មោះសានស្រីពេជ្រនៅថ្ងៃទី14ខែមិថុនា2024ឈ្មោះសានស្រីពេជ្រមានចំនួនជាមួយជនរងគ្រោះឈ្មោះឡុងស៊ីលីសុងដែលជាអ្នកចិត្តខាងរបស់ខ្លួនពីរឿងកាប់មែកស្វាយវិញកំទេចផើងផ្កានិងស្នួលកៅអៅលោចូលក្នុងបាក់វិផ្ទះរបស់ឈ្មោះឡុងលីសុងហើយឈ្មោះសានស្រីពេជ្រក៏បានទូរស័ព្ទប្រាប់ឈ្មោះស្រីស៊ីណាដើម្បីឲ្យមកជួយដោះស្រាយរហូតមកដល់ថ្ងៃទី17ខែមិថុនា2024វេលាម៉ោងប្រហែលជា3រសៀលឈ្មោះស្រីស៊ីណាបានទៅដល់ទីតាំងផ្ទះខាងលើដើម្បីដោះស្រាយហើយឈ្មោះសានស្រីពេជ្រក៏បានឲ្យប្អូនប្រុសរបស់ខ្លួនឈ្មោះសានសុកចម្រើនហៅឆ្អឹងបើកឡានទៅយកស្រីស៊ីណាពីកន្លែងចតឡានពេលដែលសានសុកចម្រើនបាននាំឈ្មោះស្រីស៊ីណាទៅផ្ទះកើតហេតុរួចហើយឈ្មោះសានសុកចម្រើនក៏បានបើកឡានចេញពីផ្ទះកើតហេតុដើម្បីទៅយកកូនរបស់ឈ្មោះសានស្រីពេជ្រដែលរៀននៅសាលាម្ដុំវត្តនីនរោត្លៀមដែរហើយឡែកឈ្មោះស្រីស៊ីណាតែម្នាក់ឯងក៏បានចូលទៅក្នុងផ្ទះរបស់ឈ្មោះឡុងលីសុងដើម្បីសួរនាំអំពីរឿងចំនួនការពិខាញ់មុនការជជែកគ្នាក៏បានឈានទៅដល់ចំនួនពាក្យសម្ដីហើយឈ្មោះស្រីស៊ីណាក៏បានដកកំភ្លើងខ្លីដែលសៀតនៅនឹងចង្កេះបញ្ចូលគ្រាប់និងបាញ់ទៅលើឈ្មោះឡុងលីសុងជាច្រើនគ្រាប់បណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុនិងបានបាញ់ទៅលើឈ្មោះគីនកញ្ញាបណ្ដាលឲ្យដួលនៅលើដីតែក្រោយមកបានស្លាប់នៅពេលបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យហើយបានបន្តបាញ់ជាច្រើនគ្រាប់ធាតសម្ដៅមនុស្ស2នាក់ផ្សេងទៀតដែលនៅក្នុងផ្ទះកើតហេតុជាមួយគ្នានោះបណ្ដាលឲ្យរងរបួសដៃនិងជើងក្រោយពីធ្វើសកម្មភាពបាញ់ប្រហាររួចជនសង្ស័យស្រីស៊ីណាបានចាក់ចេញឆ្ងាយពីកន្លែងកើតហេតុហើយបានសុំអ្នកជិះម៉ូតូដែលធ្វើដំណើរតាមផ្លូវឈ្មោះតិនទូចហៅរ៉ាដូដើម្បីឲ្យជួនខ្លួនទៅកន្លែងចតឡានរួចបានបើកឡានគេខ្លួនប៉ុន្តែក្រោយមកក្នុងថ្ងៃជាមួយគ្នានេះជនល្មើសឈ្មោះស្រីស៊ីណាត្រូវបានសម្ាតកិច្ចចាប់ខ្លួននេះគឺជាអង្គហេតុដែលមាននៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់អัยការនិងសាលាដំបងរាជធានីភ្នំពេញទី2អំពីចំណាត់ការអនុវត្តច្បាប់នៅក្នុងសំណុំរឿងនេះសម្ាតកិច្ចនគរបាលព្រំបន្ទាន់បានចាប់និងឃាត់ខ្លួនជនសង្ស័យចំនួន3នាក់រួមមានឈ្មោះស្រីស៊ីណាទី2ឈ្មោះតិនទូចនិងទី3ឈ្មោះសានសុកចម្រើនបែបតាមលទ្ធផលនៃការស៊ើបអង្កេតស្រាវជ្រាវរួមមានការស្ដាប់ការបំភ្លឺរបស់ដើមម្ដងការស្រាវជ្រាវនិងពិនិត្យទីកន្លែងកើតហេតុនិងសពរបស់ការិយាល័យនគរបាលបច្ចេកទេសនិងវិទ្យាសាស្ត្រនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចម្លើយសារភាពរបស់ជនសង្ស័យទាំង3និងហេតុការណ៍ដែលបានកើតឡើងជាក់ស្ដែងសម្បត្តិកិច្ចនៃនាយកដ្ឋាននគរបាលព្រំបន្ទាន់នៃក្រសួងមហាផ្ទៃបានធ្វើរបាយការណ៍និងបញ្ជូនសំណុំរឿងទៅអัยការអមសានបងរាជធានីភ្នំពេញដោយបានធ្វើការសន្និដ្ឋានលើ2ចំណុចដូចតទៅទី1ជនល្មើសឈ្មោះស្រីស៊ីណាបានប្រព្រឹត្តបទល្មើសឃាតកម្មនិងបទល្មើសកាន់កាប់និងប្រើប្រាស់អាវុធដែលខុសច្បាប់និងទី2ឈ្មោះតិនទូចនិងឈ្មោះសានសុកចម្រើនមានតម្រុយប្រព្រឹត្តបទល្មើសសំកំណត់ក្នុងអំពើឃាតកម្មនេះក៏យោងតាមរបាយការណ៍ផ្លូវការលេខ261របកចុះថ្ងៃទី19ខែមិថុនាឆ្នាំ2024របស់នាយកដ្ឋាននគរបាលព្រំបន្ទាន់នៃក្រសួងហាផ្ទៃតែមានសមត្ថកិច្ចធ្វើកិច្ចការងារនេះបន្ទាប់ពីបានពិនិត្យនឹងសើបអង្កេតស្រាវជ្រាវបន្ថែមក្នុងក្របខ័ណ្ឌសមត្ថកិច្ចរបស់អัยការលើសំណុំរឿងដែលបានបញ្ជូនពីសមត្ថកិច្ចនគរបាលរួចមកអัยការអមសាមបងរាជភំពេញបានសម្រេចដូចតទៅទី1សម្រេចចោទប្រកាន់ឈ្មោះស្រីស៊ីណាក្នុងសំណុំរឿងចំនួន2ដាច់ដោយឡែកពីគ្នាក្នុងនោះសំណុំរឿងទី1ដែលមានជនរងគ្រោះ2រូបស្លាប់បាត់បង់ជីវិតអัยការបានសម្រេចធ្វើការចោទប្រកាន់ឈ្មោះស្រីស៊ីណាពីបទឃាតកម្ម
និងប្រើប្រាស់អាវុធដែលខុសច្បាប់ដែលអាចត្រូវផ្ដន្ទាទោសដាក់ពន្ធនាគាររហូតដល់15ឆ្នាំដែលនេះគឺផ្អែកទៅតាមការសន្និដ្ឋានរបស់សមត្ថកិច្ចនគរបាលគឺដូចគ្នាសំណុំរឿងទី2ដែលមានជនរងគ្រោះ2នាក់រងរបួសពីការបាញ់ប្រហារអាយកាបានធ្វើការសម្រេចចោទប្រកាន់ឈ្មោះស្រីជាណាពីបទប៉ុនប៉ងចេតកម្មនិងប្រើប្រាស់អាវុធដែលខុសច្បាប់ដែលអាចត្រូវប្រឈមមុខនឹងការផ្ដន្ទាទោសដាក់ពន្ធនាគាររហូតដល់15ឆ្នាំដូចគ្នាទី2អัยការបានសម្រេចដោះលែងឲ្យមានសេរីភាពនៅបុគ្គល2នាក់រួមមានឈ្មោះសានសុកចម្រើនហៅឆ្អឹងនិងឈ្មោះតិនទូចហៅរ៉ាដូទៅបាយលើលទ្ធផលនៃការស្រាវជ្រាវនិងផុសតាងដែលបង្ហាញថាបុគ្គល2នាក់នេះមិនមានការជាប់ពាក់ព័ន្ធនឹងអង្គើចេតកម្មនេះទេក្រោយពីបានទទួលសំណុំរឿងទាំងពីរខាងលើចៅក្រមស៊ើបសួរបានសម្រេចឃុំខ្លួនជាបន្តអសន្នលើឈ្មោះស្រីស៊ីណាតាមនីតិវិធីច្បាប់ជាធរមានបច្ចុប្បន្នចក្រមស៊ើបសួរបាននឹងកំពុងធ្វើការស្រាវជ្រាវឲ្យបានស៊ីជម្រៅបន្ថែមទៀតលើសំណុំរឿងទាំងពីរនេះជាក្នុងឱកាសនេះខ្ញុំក៏សូមចូលរួមសម្ដែងនឹងការកោតសរសើរនិងការវាយតម្លៃពោះចំពោះសមាជិកនគរបាលដែលបានចាត់វិធានការបានឆាប់រហ័សនិងប្រកបដោយប្រសិទ្ធភាពពោះឈានទៅចាប់ខ្លួនឧក្រិដ្ឋជននេះឈ្មោះស្រីស៊ីណាដែលបានធ្វើការបាញ់ប្រហារសម្លាប់មនុស្សដ៏សាហាវមួយតទៅនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនអ្នកសារព័ត៌មាននិងសាធារណជនអំពីមូលដ្ឋានច្បាប់ដែលពាក់ព័ន្ធទៅនឹងអង្គហេតុនៅក្នុងសំណុំរឿងនេះដូចតទៅខ្ញុំចង់បញ្ជាក់ជូនអំពីបទល្មើសដែលមានការពាក់ព័ន្ធជាមួយសំណុំរឿងនេះទី1បទឃាតកម្មបទឃាតកម្មនេះគឺមានចែងក្នុងមាត្រា199នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាដែលមាត្រានេះចែងថាអំពើសម្លាប់មនុស្សដោយចេតនាដោយប្រើអាវុធឬមិនប្រើអាវុធដោយគ្មានស្ថានតំណទោសតែគ្មានស្ថានតំណណាមួយដូចមានចែងកំណត់ក្នុងមាត្រា200បទឃាតកម្មទៅទុកជាមុនដល់មាត្រា205បទឃាតកម្មដោយមានទរណកម្មអំពើឃោឃៅឬអំពើរំលោភសិទ្ធិសន្តិវៈនៃក្រមនេះគឺជាឃាតកម្មឃាតកម្មត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី10ឆ្នាំដល់15ឆ្នាំបទឃាតកម្មកើតទុកជាមុនគឺមានចែងនៅក្នុងមាត្រា200នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាតែចែងថាឃាតកម្មកើតទុកជាមុនគឺជាអំពើសម្លាប់មនុស្សដោយគិតទុកជាមុនឬដោយការពួនស្ទាក់ការគិតទុកជាមុនគឺជាគម្រោងដែលបង្កើតឡើងមុនអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះការពូនស្ទាក់គឺជាអំពើក្លំចាំបុគ្គលណាម្នាក់ក្នុងរយៈពេលមួយរយៈដើម្បីប្រព្រឹត្តអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះឃាតកម្មគិតទុកជាមុនត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិត3បទប្រើប្រាស់អាវុធដោយខុសច្បាប់មាត្រា200នៃច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងក្របកំសែវចែងថាជនណាដែលបំពាក់តាមខ្លួនកាន់កាប់ប្រើប្រាស់លក់ទិញឲ្យខ្ចីផ្ទេរចែកចាយជួលកែច្នៃតម្លើងជួសជុលនៅអាវុធគ្រឿងផ្ទុះនិងក្របកំសែវគ្រប់ប្រភេទដោយគ្មានការអនុញ្ញាតត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី6ខែដល់2ឆ្នាំនិងត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី50ម៉ឺនរៀលទៅ2លានរៀលដោយពុំតាន់គិតដល់បាត់ល្មើសព្រហ្មទណ្ឌដទៃផ្សេងទៀតមាត្រា27នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាបានចែងអំពីករណីប៉ុនប៉ងថាអ្វីជាការប៉ុនប៉ងការប៉ុនប៉ងក្នុងបទឧក្រិដ្ឋឬក្នុងករណីដែលច្បាប់បានចែងទុកក្នុងបទល្មើសមួយឆ្នាំត្រូវអាចត្រូវផ្ដន្ទាទោសកាលណាលក្ខខណ្ឌខាងក្រោមនេះត្រូវបានបំពេញមួយគឺចារីបានចាប់ផ្ដើមអនុវត្តនៅបទល្មើសមានន័យថាចារីបានប្រព្រឹត្តនៅអង្គើដែលមានគូបំណងដោយផ្ទាល់នៅអង្គើដែលមានគូបំណងដោយផ្ទាល់ដើម្បី
នៅអំពើដែលមានគោលបំណងច្បាស់ដើម្បីប្រព្រឹត្តបទល្មើសនិងទី2គឺចារីមិនបានបញ្ឈប់អំពើរបស់ខ្លួនទៅវិញដោយស្ម័គ្រចិត្តតែត្រូវបានរារាំងដែលត្រូវបានរាំងស្ទះឬអខានដោយឥទ្ធិពលនៃកលៈទេសៈក្រៅឆន្ទៈរបស់ខ្លួនអំពើត្រៀមបំរុងដែលពុំមានគោលបំណងដោយផ្ទាល់ដើម្បីប្រព្រឹត្តបទល្មើសមិនមែនជាការចាប់ផ្ដើមអនុវត្តទេការប៉ុនប៉ងក្នុងបទលហុពុំទទួលការផ្ដំទទួលឡើយថ្ងៃនេះជាឱកាសល្អនៃការជួបជុំគ្នាខ្ញុំគិតរហូតមកដល់ពេលនេះនិយាយទៅគឺជិត10ឆ្នាំហើយដែលមិនបានបង្រៀនប៉ុន្តែខ្ញុំបានបង្រៀនតាំងពីខ្ញុំត្រឡប់មកពីសុខបារាំងវិញនៅឆ្នាំ2002ហើយជំនាញដែលខ្ញុំបរៀននោះគឺបរៀននឹងព្រមអត់ទាន់អញ្ចឹងហើយថ្ងៃនេះជាការជួបជុំមួយដ៏ល្អដែលអាចឲ្យខ្ញុំទី1រំលឹកឡើងវិញនៅមេរៀនរបស់ខ្ញុំហើយទី2ក៏អនុញ្ញាតឲ្យមានការសួរឆ្លើយមួយចំនួនដើម្បីយើងអាចយល់គ្នាបានកាន់តែច្បាស់អំពីអ្វីទៅដែលហៅថាបទល្មើសឃាតកម្មបទល្មើសឃាតកម្មគិតពីជំនុនបទល្មើសឃាតកម្មដោយការខូខើដោយការធ្វើទំនកម្មជាដើមខ្ញុំគិតថាបើយើងអានមកផ្លែដូចជាមិនមានអីស្មុគស្មាញមានអង្គហេតុបាត់មើលបើយើងអានមកផ្លែមិនមានអីស្មុគស្មាញទេប៉ុន្តែអ្វីដែលស្មុគស្មាញហ្នឹងគឺការបកស្រាយឥឡូវអំពើគិតកម្មឥឡូវយើងនិយាយពីការផ្ដាច់ជីវិតមនុស្សការផ្ដាច់ជីវិតមនុស្សនៅក្នុងក្រមពុំតាន់របស់យើងគឺចែកបាត់មើលជា3 1គេហៅថាសម្លាប់មនុស្សដោយជាតែចេតនាតែមានចែងនៅក្នុងមាត្រា207សុខទោសចែងនៅក្នុងមាត្រា200ដើម្បីកុំឲ្យខុសមាត្រា207នៃក្រមព្រហ្មទណ្ឌដែលចែងអំពីបទមនុស្សជាតិតែចេតនាណាគឺបទមនុស្សជាតិចេតនាគឺជាអំពើបណ្ដាលឲ្យស្លាប់អ្នកដទៃដោយការធ្វើប្រហែសការមិនប្រុងប្រយ័ត្នគឺការខ្ជិលខ្ជាឬការបំពានលើកាតព្វកិច្ចសន្តិសុខឬកាតព្វកិច្ចប្រុងប្រយ័ត្នដែលច្បាប់តម្រូវថ្ងៃមុនឃើញគេបង្ហោះវីដេអូឯដំសេងឌីណាដែលនិយាយអំពីបទល្មើសទាំង3នេះក៏រំលឹកឡើងវិញណាដូចជាករណីអ្នកដាក់ផើងផ្កាក៏ដាក់ផើងផ្កានៅរានហាលទៅអាផើងផ្កាវាធ្លាក់ដល់កាលហ្នឹងធ្លាក់ទៅអ្នកដតីស្លាប់ប៉ុន្តែសួរតែអ្នកដាក់ទេគឺអត់មានទេឃើញទេករណីប្រភេទនេះគេហៅថាជាប្រភេទមនុស្សគិតដោយអចេតនាហើយមនុស្សគិតដោយអចេតនានេះគឺច្បាប់ចែងក្រមទទួលដាក់ពន្ធនាគារតែពី1ឆ្នាំទៅ3ឆ្នាំទេរបៀបក្នុងការដាក់ទោសគឺបែកទៅ2ទី1គឺផ្ទះសនកម្មដែលទទួលរងឯទី2គឺតាក់ទងជាមួយនឹងភាពសាហាវខូខើពីនេះគេយកមកឆ្លឹកបាទអញ្ចឹងក្នុងករណីអត់បាត់ល្មើសហ្នឹងបើមិនមែនជាបាត់ល្មើសដោយចេតនាទេច្បាប់បាត់ដាក់ទោសធ្ងន់ទេប៉ុន្តែសួរជីវិតបាត់បង់ទេបាត់បង់មួយដូចគ្នាឃើញទេប៉ុន្តែសួរច្បាប់ដាក់ទោសធ្ងន់អត់ទេច្បាប់ចាត់ទុកថាជាបាត់ក្នុងចិត្តសូមយកអង្គហេតុខ្ញុំតិចអង្គហេតុមួយមួយទី2បើបាត់ល្មើសដែលប្រព្រឹត្តដោយចេតនាច្បាប់ចែកជា2ទៅទៀតសម្រាប់មនុស្សទី1គឺមនុស្សជាតិដោយចេតនាធម្មតាមានន័យថាមានចេតនាផ្ដាច់យកជីវិតអ្នកដទៃក្នុងច្បាប់ភាពសមបទល្មើសមាន3ទ
ទី1ហៅថាធាតនិសានគោលអ្នកមានច្បាស់គេដឹងអ្នកនេះថាធាតសំអត់មួយមាន3ធាតនិសានគោលទី2ធាតសច្ចានុមត្តទី3ធាតចេតនាបាទហើយធាតចេតនាហ្នឹងគឺសំដៅថាចេតនាគឺចង់ផ្ដាច់យកជីវិតអ្នកដទៃដោយករណីរឿងប៉ុនប៉ងករណីសំរងទីប៉ុនប៉ងគឺមិនមែនបានបាញ់ទៅអ្នកហ្នឹងត្រូវរបួសទេប៉ុន្តែចេតនាដែលបាញ់គឺមិនមែនឲ្យរបួសទេគឺចេតនាដែលបាញ់គឺផ្ដាច់យកជីវិតអ្នកដទៃអញ្ចឹងបទល្មើសហ្នឹងគេមិនមែនហៅបទល្មើសបង្ករបួសស្នាមទេគឺជាបទល្មើសប៉ុនប៉ងហេតុកម្មឬនិយាយម្យ៉ាងទៀតបទល្មើសសម្លាប់មនុស្សមិនបានសម្រេចណាបាទអញ្ចឹងចេតនាគឺសំខាន់ប៉ុន្តែវាមានចេតនាដែលកម្រិតមួយទៀតដែលច្បាប់ដាក់ចូលទៅជាស្ថានមុនហើយអនិទោសហើយតែមានការវិនិច្ឆ័យគ្នាគឺតកតោនឹងហេតុកម្មគិតទុកជាមុនហើយបើពេលខ្លះគឺទៅហួសពីនឹងទៅទៀតគឺមានន័យថាករណីហេតុកម្មដែលប្រព្រឹត្តនៅក្នុងពេលឬអំឡុងពេលឬក្រោយពេលដែលមានការធ្វើទរណកម្មឬអំពើខុសខើឬករណីរំលោភសេពសត្វរៈអាហ្នឹងគឺច្បាប់អត់លើកលែងទេគឺដាក់ពន្ធនាគារអស់មួយជីវិតតែម្ដងណាបាទឧទាហរណ៍ខុសខើយ៉ាងម៉េចសម្លាប់ហើយខ្ញុំសុំទោសប្រើពាក្យនេះដើម្បីបង្ហាញពីភាពអមនុស្សធម៌ដែលច្បាប់ត្រូវតែបន្តទៀតទៅសម្លាប់ហើយកាត់ដៃកាត់ជើងកាត់ក្បាលកាត់អីយ៉ាងឧទាហរណ៍ឃើញណាអាហ្នឹងគឺបានន័យសម្លាប់ហើយបង្ហាញអំពីភាពខុសខើទៀតបាទបង្ហាញពីភាពខុសខើហើយពេលខ្លះសម្លាប់ក្នុងពេលសម្លាប់មុននឹងសម្លាប់ហ្នឹងក៏ធ្វើអំពើទរណកម្មគឺបង្កើតឲ្យមានការឈឺចាប់ពិសេសមួយទៅលើបុគ្គលដែលជាជនក្នុងគ្រួសារដូចជាករណីដូចគេធ្វើទរណកម្មនៅគុកពូស្លែងជាអំពើទរណកម្មដកកញ្ចក់ដៃដកកញ្ចក់ជើងជាដើមឡើយឃើញទេអញ្ចឹងបើសិនជាការសម្លាប់ហ្នឹងវាផ្ដើមចេញឬក៏មានផ្សារភ្ជាប់ជាមួយអំពើទាំងអស់នេះឬក៏ករណីដែលទម្លាប់ហើយសម្លាប់បាទក៏គេចាត់ទុកថាករណីនេះជាប្រភេទអំពើមួយដែលហើយច្បាប់ដាក់កម្រិតខ្ពស់បំផុតតាមច្បាប់យើងគឺអស់ពន្ធនាគារអស់មួយជីវិតដល់ពេលឃាតកម្មទៅពីមុនកន្លែងនេះជាចំណុចដែលនាំគ្នាទៅធ្វើការបកស្រាយថាតើស្មារតីច្បាប់នៅកន្លែងណាមិញខ្ញុំអានជួមាត្រា200មាត្រា200ចែងច្បាស់កន្លែងនេះថាឃាតកម្មគិតទុកជាមុនគឺជាអំពើសម្លាប់មនុស្សដោយគិតទុកជាមុនឬដោយការពួនស្ទះមានន័យថាសម្លាប់ហើយមានការគិតទុកជាមុនឬមានការពួនស្ទះការគិតទុកជាមុនគឺជាគម្រោងដែលបង្កើតឡើងមុនអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះការពួនស្ទះយើងដឹងហើយណាគម្រោងដែលបង្កើតឡើងនេះគឺជាគម្រោងអ្វីតែច្បាប់ចែងនេះគឺជាគម្រោងសម្លាប់មនុស្សគម្រោងជាមួយនឹងចេតនាសម្លាប់មនុស្សនៅលើទីនេះខ្ញុំប្រឹកមិញខ្ញុំបានឲ្យស្រាវជ្រាវករណីមួយចំនួនដែលយើងដឹងដល់អ្នកនេះមានការលើកឡើងណាថាបើអ្នកណាមួយដាក់កំភ្លើងតាមខ្លួនហើយបើសិនជាដកកំភ្លើងបាញ់គេករណីហ្នឹងជាកម្មគិតទុកជាមុនទាំងអស់ពាក្យគិតទុកជាមុនរបស់យើងនៅទីនេះមិនមែនជាការគិតទុកជាមុនដោយអ្វីដែលយើងយល់នៅក្នុងនៃសម្ញទេគឺគិតទុកជាមុនដែលផ្សារភ្ជាប់ជាមួយនឹងគម្រោងមួយដើម្បីសម្លាប់មនុស្សបងប្អូនអ្នកសាព័ត៌មាននឹងអាចឆ្លងអញ្ចឹងតាមរយៈឧទាហរណ៍មួយចំនួនឥឡូវថ្មីថ្មីនេះមានករណីមួយគឺបាញ់សម្លាប់នៅមុខកាស៊ីណូមួយនៅក្នុងខេត្តព្រះសីហនុហើយដឹងកុំគ្នាមិនអញ្ចឹងឯងបាទមានម្នាក់ជិះម៉ូតូពាក់គ្រុបខ្មៅទៅឯងបាទនោះដើរចូលមកគាត់បាញ់មនុស្សម្នាក់ស្លាប់មនុស្សម្នាក់ទៀតរងគ្រោះដែលសមត្ថកិច្ចកំពុងតាមប្រម៉ាញ់យកអ្នកនេះបាទប៉ុន្តែការលំបាកក្នុងការប្រម៉ាញ់មានន័យថាម៉េច
គឺអ្នកនេះមានផែនការច្បាស់លាស់ឡមម្ដងនេះសមាជិកប្រមាញ់អត់បានទេណាគឺខ្មាំងកំភ្លើងនៅថ្ងៃទី15មិថុនាណានៅមុខកាស៊ីណូមួយក្នុងខេត្តព្រះសីហនុមានខ្មាំងកំភ្លើងម្នាក់ដោយមានពាក់ម៉ាស់ពាក់មួកសមត្ថភាពនិងស្រោមដៃបានជិះម៉ូតូមកឈប់ចាំជនរងគ្រោះហើយនៅពេលជនរងគ្រោះចេញពីកាស៊ីណូខាងលើដើរសំដៅទៅរថយន្តរបស់ខ្លួនជនល្មើសក៏បាញ់បាញ់សម្លាប់ជនរងគ្រោះនិងអ្នករួមដំណើរជាមួយជនរងគ្រោះរួចក៏ឡើងម៉ូតូរត់ទៅជួយឥឡូវម៉ូតូរកឃើញហើយប៉ុន្តែមនុស្សរកឃើញនេះហើយហៅថាកម្រងការដើម្បីសម្លាប់មនុស្សណាបាទមានន័យថាមានការសម្រេចចិត្តពីមុនថាទៅនេះគឺទៅសម្លាប់តែម្ដងហើយធ្វើយ៉ាងម៉េចខ្លះអ្នកខ្លះអត់មានកម្លាំងទៅទិញកម្លាំងអ្នកខ្លះអង្គុយសលៀងកបិតអ្នកខ្លះរៀបចំអន្ទាក់អ្នកខ្លះលួងជនរងគ្រោះឲ្យចេញមកនេះចេញមកនោះជាដើមឡាក់ជាផែនការសម្លាប់មនុស្សតែម្ដងមិនមែនមានន័យថាអ្នកដាក់កម្លាំងតាមខ្លួនទាំងអស់សុទ្ធតែគិតថាសម្លាប់មនុស្សតែមានការគិតទុកជាមុនទាំងអស់ទេណាបើសិនជាយើងបកស្រាយពន្យាបែបនេះគឺមានន័យថាមិនមែនតែរឿងករណីនេះមួយករណីដទៃទៀតត្រូវគិតយ៉ាងម៉េចណាច្បាប់ទាមទារឲ្យមានការបកស្រាយមួយដែល consistent ដែលធានាបាននូវសង្គតិភាពហើយស្របតាមស្មារតីនិងក្រមសាស្ត្ររបស់ច្បាប់ឥឡូវខ្ញុំនឹងសូមឧទាហរណ៍មួយចំនួនទៀតករណីទី2គឺនៅខេត្តកោះចេះកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2024នៅចំណុចផ្លូវលំស្ថិតនៅខេត្តកោះចេះជនសង្ស័យ3នាក់មានទំនាស់ជាមួយជនរងគ្រោះម្នាក់ដែលជាអនិច្ចជនអាយុ14ឆ្នាំដោយសារជនរងគ្រោះបានយកដុំថ្មគប់ទៅលើជនសង្ស័យបន្ទាប់មកជនសង្ស័យក៏បានជិះម៉ូតូមកពួនស្ទាក់ចាំនៅមុខនៅចំណុចផ្លូវលំមួយហើយនៅពេលជនរងគ្រោះបានមកដល់ក្រុមជនសង្ស័យបានធ្វើសកម្មភាពដោយយកដាវកាប់ទៅលើជនរងគ្រោះត្រូវក្បាលនិងប្រេះលលាក្បាលហើយស្លាប់បាត់បង់ជីវិតនៅពេលប្រជុំដំទី8ករណីបែបនេះគេហៅថាជាករណីឃាតកម្មគិតទុកជាមុនឃើញទេគឺមានការរៀបចំគម្រោងការដើម្បីពួនស្ទាក់ដើម្បីសម្លាប់ម្នាក់នេះណាហើយបើសិនឲ្យម្នាក់នេះទៅគិតឡើងវិញម្នាក់នេះក៏នឹងត្រូវសម្រាប់ចិត្តដែរព្រោះការសម្រាប់ចិត្តបានធ្វើរួចទៅហើយគឺសម្រាប់ចិត្តសម្លាប់មនុស្សបាទនេះកន្លែងរបស់យើងគឺនៅកន្លែងករណីទី3ក៏ធ្លាប់មានដែរគឺករណីជួលឃាតករសម្លាប់ប្តីនៅខេត្តកណ្ដាលនៅក្នុងឆ្នាំ2003មានស្ត្រីម្នាក់បានរៀបចំផែនការសម្លាប់ប្តីដោយជួលឃាតករក្នុងតម្លៃ1000ដុល្លារដើម្បីសម្លាប់ជនរងគ្រោះដែលជាប្តីរបស់ខ្លួនដោយការធ្វើការឆក់និងរឹតកសម្លាប់ករណីនេះត្រូវបានផ្ដន់ទោសពីបទឃាតកម្មគាត់ទីមុនឃើញទេអ្នកខ្លះដែលរៀបចំផែនការមិនអាចធ្វើខ្លួនឯងឬគាត់មានលទ្ធភាពគឺគាត់ទៅជួលឃាតករឃើញទេករណីប្រភេទហ្នឹងគឺនៅក្នុងយន្តការ200ទាំងអស់200ទាំងអស់ថ្មីថ្មីនេះក៏មានករណីដូចគ្នាដែរមិនថ្មីហ្មង2020បាទមានករណីមួយពីរអ្នកប្តីប្រពន្ធបានឈ្លោះទាស់តែងដោយពាក្យសម្ដីណាជាមួយនឹងផ្ទះជួលមួយដែលរស់នៅជាប់គ្នាពីរឿងដាក់ធុងសម្រាប់និងចតរថយន្តលើចិញ្ចើមផ្លូវទល់មុខផ្ទះជួលរបស់គ្នាទៅវិញទៅមកប៉ុន្តែក្រោយមកមានការសម្រុំរួលរបស់អាជ្ញាធររឿងនោះក៏ត្រូវបានបញ្ចប់ប៉ុន្តែស្រាប់តែនៅថ្ងៃទី26កញ្ញា2020នៅពេលដែលអ្នកជិតខាងម្នាក់ណាខ្ញុំថាឈ្មោះកចោះបានផឹកស៊ីជាមួយមិត្តភ័ក្តិនៅកន្លែងមួយដែលជាប្រពន្ធលក់ដូរស្ថិតនៅម្ខាងទៀតនៃផ្លូវទៅមុខផ្ទះតាំងពីម៉ោងប្រហែលជា 6:30 នាទីល្ងាចដល់ម៉ោងប្រហែល 9:30 នាទីយប់ទើបឈប់រួចបញ្ជូនរបាននឹងម៉ូតូចូលផ្ទះសរពេលជាមួយខ្លួននេះនោះអ្នកជិតខាងម្នាក់ទៀតដែលមានទំនាស់ពាក្យសម្ដីជាមួយនឹងបុគ្គលនេះក៏មានទំនាស់ពាក្យសម្ដីជាមួយបុគ្គលនេះក្នុងពេលកំពុងទាស់សម្ដីណាឈ្មោះម្នាក់ណា
បានកាន់កំភ្លើងខ្លីដើរមកអាមេបញ្ចូលក្របនៅមុខផ្ទះរបស់អ្នកជិតខាងរបស់ខ្លួនហើយអ្នកជិតខាងរបស់ខ្លួនក៏ទាញដែកដងឆាតប្រវែងប្រហែល1ម៉ែត្ររត់ទៅវាយបុគ្គលម្នាក់នេះដែលកំពុងកាន់កំភ្លើងប៉ុន្តែពុំដាពុំបានបណ្ដាលឲ្យជ្រុះកំភ្លើងទេឈ្មោះនេះក៏បានដណ្ដើមដែកដងឆាតនោះបានរួចបាញ់សម្ដៅដើមរុងរបស់ឈ្មោះនេះមួយគ្រាប់បណ្ដាលឲ្យដួលស្លាប់នៅលើផ្លូវនិងស្លាប់ព្រាមព្រាមតែម្ដងក្រោយបាញ់ប្រហារហើយអ្នកនេះក៏រត់គេចខ្លួនកាលណៃនេះត្រូវបានតឡាការផ្ដំទីតូដាក់ពន្ធនាគារ13ឆ្នាំពីបទឃាតកម្មអញ្ចឹងអ្នកខ្លះបើសិនជាយកអានេះទៅពលាតគាត់ថានេះឈោះគ្នាយូរហើយហើយគុំយូរហើយឃើញទេប៉ុន្តែការសម្រេចចិត្តក្នុងការសម្រេចរៀបចំគម្រោងនេះវាមិនមានបើមិនមានតឡាការមិនអាចផ្ដំទីតូពីបទឃាតកម្មគិតទុកជាមុនទេគឺវាកើតឡើងភ្លាមភ្លាមនៅពេលដែលមានចម្រោះឃើញទេអញ្ចឹងហើយការបកស្រាយដើម្បីបញ្ជាក់ជូនកុំឲ្យមានការលើកឡើងថាអ្នកដាក់កំភ្លើងតាមខ្លួនហើយនៅពេលដែលលើកកំភ្លើងបាញ់ទៅគេបណ្ដាលឲ្យស្លាប់សុទ្ធតែជាករណីឃាតកម្មគិតទុកជាមុនប៉ុន្តែក៏មិនបដិសេធថាអ្នកដាក់កំភ្លើងតាមខ្លួនមិនមានគោលបំណងដើម្បីប្រព្រឹត្តអំពើឃាតកម្មណាមួយដែរព្រោះអ្នកខ្លះក៏ដាក់កំភ្លើងទៅហើយបាទគឺដាក់កំភ្លើងឆែកទៅឃើញកំភ្លើងបាត់កំភ្លើងហ្នឹងក៏ទៅដើម្បីអនុវត្តផែនការស្លាប់ទៅអាហ្នឹងក៏ចូលដែរបាទករណីមួយទៀតបងប្អូនអ្នកសារព័ត៌មានបានដឹងគឺករណីនៅខេត្តកណ្ដាលដែលកាប់ម្ចាស់បំណុលកូនបំណុលហើយរឿងនេះជារឿងដែលធ្វើឲ្យខ្ញុំមានការខកចិត្តជាទីបំផុតចំពោះអ្នកសារព័ត៌មានមួយចំនួនដែលតាមបីហេតុផលផលប្រយោជន៍ផ្ទាល់ខ្លួនហ៊ានកាឡៃហ៊ានបំភ្លៃការពិតដ៏អាក្រក់មួយហើយធ្វើការប្រៀបធៀបករណីនេះដោយគ្មានការទទួលខុសត្រូវរឿងនេះខ្ញុំចាំច្បាស់ជាងគេគឺករណីបរោះម្នាក់នៅពេលដែលម្ចាស់អំណុលគាត់ទៅទានលុយត្រឹមតែ360,000រៀលតែប៉ុណ្ណោះណាទីទៅទីរបៀបថាគាត់ខំបាត់មូម៉ៅភ្លាមហ្នឹងគាត់គៀងក្បត់ផៃកាប់កាប់ត្រូវក្បាលដូចជា3ក្បត់តាមខ្ញុំចាំស្លាប់នៅនឹងកន្លែងយ៉ាងណោះរត់គេចខ្លួនចាក់បានអ្នកនេះត្រូវបានចោទប្រកាន់ពីបទឃាតកម្មដែលអាចប្រឈមនឹងការផ្ដន្ទាទោសដាក់ពន្ធនាគារពី10ទៅ15ឆ្នាំតាមមាត្រា199ហេតុអ្វីបានជាយកព័ត៌មាននេះទៅបំភ្លៃការពិតក្នុងចេតនាដ៏អាក្រក់មួយថាម្នាក់នេះត្រូវបានតុលាការខេត្តកណ្ដាលកាត់ទោសដាក់ពន្ធនាគារអស់មួយជីវិតដែលបង្កើតឲ្យមានការភាន់ច្រឡំនៅក្នុងចំណោមសាធារណជនដោយគ្មានការទទួលខុសត្រូវមិនត្រឹមតែមិនទទួលខុសត្រូវទេធ្វើឲ្យប៉ះពាល់ដល់បងប្អូនអ្នកសារព័ត៌មានអាជីពទៅទៀតដែលគេផ្សាយព័ត៌មានត្រឹមត្រូវចែកអំលែកចំណេះដឹងប៉ុន្តែគាត់ចែកនៅព័ត៌មានដែលមិនពិតហើយជាការកលៃក្នុងចេតនាមួយដ៏អាក្រក់ឥឡូវអាយកាហើយនឹងតឡាការហេតុការបានចេញសេចក្តីបំភ្លឺមិនត្រឹមតែបំភ្លឺទេគឺឈាននឹងចាត់ធានការច្បាប់ចំពោះករណីអ្នកដែលបំភ្លៃការពិតបែបនេះនេះមិនមែនជាការផ្សាយព័ត៌មានទេសូមបញ្ជាក់ជាការបំភ្លៃការពិតទាំងស្រុងព្រមមូលហេតុអីរឿងនេះកំពុងដំណាក់ការស៊ើបមិនទាន់ចប់ផងហើយគាត់ថាការក្តីបាត់ហើយណានេះអូខេគាត់យកមកប្រៀបធៀបហើយចំពោះអ្នកសារព័ត៌មានឬក៏ជនរួមជាតិដែលគាត់អត់បានដឹងរឿងនេះគាត់ថាហីអីក្រក់ម៉េះ
មួយនេះបាញ់គេមួយនេះកាប់មិនមួយអស់មួយជីវិតមួយនេះចេះគឺមិនមែនត្រឹមតែបកកើតតែមានការផន់ច្រឡំទេគឺចេតនាគាត់ធ្វើឲ្យមានការខឹងសម្បារទៅខ្លាំងនៅពេលដែលគាត់ផ្សាយរឿងមួយដែលមិនពិតបែបនេះអ្វីដែលយើងចង់បានពិតប្រកបគឺការពៀនៅភាពត្រឹមត្រូវដោយភាពច្បាស់លាស់ណាហើយខ្ញុំបញ្ជាក់ជូនខាងដើមបើចៅក្រមខុសចៅក្រមបំពេញច្បាប់ចៅក្រមត្រូវតែទទួលត្រូវចំពោះមុខច្បាប់ខ្ញុំនិយាយហ្នឹងនៅទីនេះយើងជួបគ្នាច្រើនលើកឆានសាហើយឃើញទេឥឡូវសង្គមរឿងវិន័យទៅតំក្នុងសាលចៅក្រមមែនតិចទេណាបាទទៅសឹងរាល់ថ្ងៃឃើញទៅដាក់វិន័យឃើញទៅផ្លាស់លើមកខំមានជាបន្តបន្ទាប់យើងចង់បានភាពត្រឹមត្រូវទាំងអស់គ្នាប៉ុន្តែស្នើសុំមួយកុំបំភ្លៃការពិតសុំផ្សាយអ្វីដែលជាការពិតដើម្បីប្រជាជនរបស់យើងដើម្បីប្រជាជាតិរបស់យើងបានយល់ដឹងនៅចំណេះដឹងឬព័ត៌មានពិតប្រាកដនេះក៏នេះក៏ផ្សាយមកឥឡូវសូមបញ្ជាក់រឿងនេះអាយកាអមសានបងខេត្តកណ្ដាលកំពុងចាត់ការអន្តរជាតិចាប់តាមអន្តរជាតិផ្លូវច្បាប់ហើយយើងទាំងអស់ចង់បានដែរអ្នកធ្វើខុសត្រូវទូត្រូវមិនយ៉ាងហ្នឹងអូខេឥឡូវបើធ្វើខុសត្រូវហ៊ានទូត្រូវឥឡូវបើហ៊ានផ្សាយមិនហ៊ានទូត្រូវឥឡូវគ្រាន់តែសួរសំណួរថារឿងហ្នឹងជាប់ទោសដាក់ពន្ធនាគារអស់មួយជីវិតហ្នឹងដឹងព័ត៌មានហ្នឹងនៅណាណាមានសារក្រមទេហើយបុគ្គលមួយហ្នឹងចោលប្រកាន់ពីបទអីកាអណីដែលឆ្លួភ្លាមទាញកវត្តផ្លៅកាប់ភ្លាមវាជាអំពើឃាតកម្មជាអំពើមនុស្សជាតិដោយចេតនាធម្មតាគ្មានការគិតទុកជាមុនបទចោលប្រកាន់គឺមាត្រា199គ្រប់កន្លែងទាំងអស់គេធ្វើអញ្ចឹងប៉ុន្តែគាត់បែរជាមានចេតនាមួយអាក្រក់តើបងប្អូនអ្នកសារព័ត៌មានទទួលយករឿងហ្នឹងបានអត់ខ្ញុំថាបើបងប្អូនអ្នកសារព័ត៌មានប្រកបដោយវិជ្ជាជីវៈផ្លូវច្បាប់បងប្អូនមិនធ្វើវិជ្ជាទេបើព័ត៌មានយើងផ្សាយមិនត្រឹមត្រូវដោយសារយើងខ្វោតខុសយើងកែតម្រូវទៅប៉ុន្តែនេះមិនមែនទេគឺការបំភ្លៃការពិតដកអាក្រក់មួយណាវាអត់មានអីទេបងបែរជាបំភ្លៃហ្នឹងមកហើយហើយនេះបានថាអាក្រក់ព្រោះវាកើតតែមានការប៉ុនច្រឡំក្នុងចំណោមមហាជនហ្នឹងអស់នាំមានជាហ្នឹងបន្តម្ដងទៀតណាហើយមិនត្រឹមតែប៉ុណ្ណឹងនាំឲ្យអ្នកដតីដែលទទួលយកទៅខុសទៀតដូចខ្ញុំធ្លាប់លើកឡើងពីសនសិទ្ធសាព័ត៌មានកាលពីឆ្នាំ2020ឯ2021គឺស្ដីបោះលោកវគ្គណាសូថាការទទួលបានព័ត៌មានដោយខុសវាគ្រោះថ្នាក់ជាងមិនទទួលបានព័ត៌មានណាបាននេះថាយើងអត់ទទួលបានព័ត៌មានវាប្រសើរជាងប៉ុន្តែបើព័ត៌មាននឹងខុសមានន័យថាព័ត៌មានបែបចេតនាមួយមិនល្អអាក្រក់វានាំឲ្យមានបញ្ហានេះទឹកស្ដីមកទស្សនៈទូវាណាសូយូរហើយបាទសុខគេហើយខ្ញុំចង់បញ្ជាក់មួយទៀតថាករណីរឿងនេះចូលមករឿងនេះវិញនៅស្រុកគេក៏មានដែរណាហើយមិនតំតែមានយូរទៅទៀតគេតែចែកផ្លូវច្បាប់គេតែចែកល្អិតរហូតដល់ឋានៈជាទៀតថាបាញ់លើកទី1បាញ់លើកទី2អាចជាឃាតកម្មធម្មតាដល់ពេលតាមបាញ់លើកទី3តាមបាញ់មនុស្សផ្សេងទៀតអាហ្នឹងអាចគិតទុកជាមុនអត់គេលើកដល់ប៉ុណ្ណឹងគេល្អិតដល់ប៉ុណ្ណឹងនៅស្រុកគេប៉ុន្តែគេសម្រេចអស់ហើយនៅស្រុកគេណានេះមានករណីមួយនៅឆ្នាំ2019មានបរិភព2នាក់ស្ទូចត្រីសុជ្រៃនៅបឹងមួយនៅប្រទេសបែលហ្សិកបាទនៅពេលដែលបរោះជាម្ចាស់មកទាន់ក៏ផ្ទុះកំហឹងហើយដកកំភ្លើងបាញ់សម្លាប់ជនរងគ្រោះទី1មុន
រួចហើយដើរទៅបាញ់សម្លាប់ជនរងគ្រោះទី2ដែលស្ថិតនៅចម្ងាយប្រហែលជា10ម៉ែត្រពីជនរងគ្រោះទី1ពាក់ព័ន្ធករណីនេះដំបូងឡើយសម្រាប់ជនរងគ្រោះទី1គឺគេចោទប្រកាន់ថាឃាតកម្មសម្រាប់ករណីជនរងគ្រោះទី2គឺតឡាការសម្រាប់រំដោះទោសពីឃាតកម្មគិតទុកជាមុនតែលើកហេតុផលថាក្រោយពេលបាញ់សម្លាប់ជនរងគ្រោះទី1ហើយជនល្មើសម្រាប់ចិត្តបាញ់សម្លាប់ជនរងគ្រោះទី2ក្នុងគោលបំណងបំបត្តិសាកសពហើយអញ្ចឹងមានការបកស្រាយថានឹងគិតទុកជាមុនណាគិតទុកជាមុនទើបដើរទៅបាញ់សម្លាប់អ្នកទី2នៅរង្វង់ប្រហែលជា10ម៉ែត្រពីជនរងគ្រោះប៉ុន្តែក្រោយមកតឡាការកម្ពុជារបស់ប្រទេសគេបានធ្វើការបកស្រាយករណីនេះការគិតទុកជាមុនគឺតតែមានការសម្រេចចិត្តជាមុនថានឹងសម្លាប់ផងនឹងត្រូវមានការគិតគូរយ៉ាងម៉ត់ចត់ជាមុនផងអញ្ចឹងចុងក្រោយគឺទាំងការសម្លាប់លើជនរងគ្រោះទី1លើជនរងគ្រោះទី2គឺជាករណីឃាតកម្មបាទមិនមែនជាករណីឃាតកម្មគាត់ទៅជាមុនប៉ុន្តែករណីស្រុកគេបងស្រុកគេគេដាច់ស្រេចអស់ហើយណាគេមានការបកស្រាយត្រឹមត្រូវច្បាស់លាស់ឡើងអស់ទៅហើយបាទឥឡូវងាកចូលមកដល់រឿងយើងវិញខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនអ្នកសាព័ត៌មាននិងជនក្នុងជាតិឥឡូវរឿងនេះយើងទៅមុនតិចប៉ុន្តែអ្វីដែលយើងច្បាស់មួយគឺឃាតករនេះសម្រាប់មនុស្សយើងហៅឃាតករអត់ខុសទេច្បាប់យើងមិនតែសម្រាប់មនុស្សឃាតករបាទយើងចង់ហៅឃាតករក៏បានអូក្រិតជនក៏បានជនល្មើសក៏បានជនត្រូវចោទក៏បានដែរប៉ុន្តែយើងច្បាស់ទាំងអស់គ្នានៅទីនេះគឺអូក្រិតជនម្នាក់នេះជាអ្នកសម្រាប់មនុស្សហ្នឹងយើងច្បាស់ទាំងអស់គ្នាទី2ជានីតិវិធីច្បាប់ព្រះអញ្ញាផ្អែកលើផុសតាផ្អែកលើអង្គហេតុផ្អែកលើអង្គច្បាប់គាត់ធ្វើការចោទអ្វីដែលមានច្បាប់យើងថាចោទហើយរុញទៅជាក្រុមសើបសួរបើរកទៅឃើញមានអង្គហេតុថ្មីដែលធ្វើឲ្យមានការប្រែប្រួលបទចោទគាត់មានសិទ្ធិអំណាចក្នុងការកែប្រែបទចោទប្រកាន់វិញបាទដំណាក់ការជំនុំជម្រះក៏ដូចគ្នានៅពេលដែលចៅក្រមប្រមូលបាននឹងអង្គហេតុផុសតាងនឹងពិនិត្យទៅលើអង្គច្បាប់គ្រប់គ្រាន់គាត់អាចបដូរបទចោទពីបទប្រឆាំងទៅបទអង្គរដ្ឋពីបទអង្គរដ្ឋទៅលាក់មកបទប្រឆាំងវិញក៏បានដែរបាទករណីនេះដូចគ្នាប្រសិនបើក្នុងករណីជាក្រុមសើបរោគទៅឃើញមានអង្គហេតុថ្មីតែធ្វើឲ្យមានការប្រែប្រួលបទចោទចៅក្រមមានសិទ្ធិក្នុងការកែបទចោទចៅក្រមជំរះក៏មានសិទ្ធិក្នុងការកែបទចោទដែរបាទប៉ុន្តែខ្ញុំច្បាស់រឿងមួយថាទោះបីជាមានអង្គហេតុអីក៏ដោយมันអាចទៅកែប្រែពីបទឃាតកម្មបានទេបាទมันអាចទៅកែថាពីបទឃាតកម្មមនុស្សឃាតដោយចេតនាទៅអចេតនាបានទេឃើញទេអញ្ចឹងខ្ញុំហ៊ាននិយាយមិនមែនថាធ្វើបរិយវិនិច្ឆ័យមុនចៅក្រមទេប៉ុន្តែយើងអស់គ្នាដឹងអស់គ្នាករណីច្បាស់ណាស់គឺសាឡាមនុស្សប៉ុន្តែសាឡាក្នុងកលៈទេសៈបែបមិនអីបែបមិនគឺតឡាការត្រូវអនុវត្តទៅតាមច្បាប់ទៅតាមអ្វីដែលច្បាប់បានចែងបាទខាងក្រោយខ្ញុំនឹងបញ្ជាក់បន្ថែមទៀតទៅលើករណីនេះបាទខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងចុះតកតងនឹងរឿងអង្គច្បាប់ហើយទុកឱកាសជូនដល់បងប្អូនអ្នកសាព័ត៌មានអាចលើកជាសំណួរបាទលើកជាសំណួរជប់កុំអាចនៅបន្តទៀតចាំចូលវគ្គ2សិនឥឡូវចំណុចទី4អំពីគោលចំហក្នុងការអនុវត្តច្បាប់ចំពោះក្នុងរឿងនេះចំពោះមុខឃាតកម្មដ៏សាហាវដែលបានផ្ដាច់ជីវិតមនុស្សចំនួន2រូបនិងបង្កឲ្យមានរបួសទៅលើបុគ្គលចំនួន2រូបត
តើអ្វីជាវិធានការមើងម៉ាត់ដែលត្រូវឆ្លើយតបទៅនឹងករណីនេះក៏ដូចជាផ្ដោតយុតិធម៌ជូនដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះប៉ុន្តែចម្លើយជាបឋមហើយជាចម្លើយរួមទៅនឹងសំណួរនេះសម្រាប់គ្រប់គ្នាគឺក្នុងសំណុំរឿងគិតកម្មដ៏សាហាវបែបនេះស្ថាប័នអនុវត្តច្បាប់ត្រូវតែធ្វើការងារដោយមើងម៉ាត់និងប្រកបដោយការទទួលខុសត្រូវខ្ពស់ដើម្បីធានាថាគិតកោនឹងមិនអាចរួចខ្លួនពីសំណាញ់ច្បាប់បានជាដាច់ខាតហើយក៏មិនមានវិធានការបន្ធូរបន្ថយក្នុងទម្រង់ណាមួយឡើយក៏ដោយចំពោះករណីនេះហើយច្បាប់ដែលមានជាធរមានបច្ចុប្បន្នត្រូវតែអនុវត្តដោយមើងម៉ាត់បំផុតបន្ថែមពីនេះខ្ញុំសូមបញ្ជាក់ជូនអំពីគោលជំហរនិងវិធានការក្នុងចំណាត់ការអនុវត្តច្បាប់ចំពោះសំណុំរឿងនេះដូចតទៅទី1ការបាញ់បង្ហាញនេះគឺជាអំពើឃាតកម្មដ៏សាហាវមួយដែលបានផ្ដាច់ជីវិតមនុស្សចំនួន2នាក់មនុស្ស2នាក់ទៀតបានរងរបួសហើយមានសំណាងដែលបានស្លាប់ដោយការបាញ់ប្រហាររបស់ឃាតករឈ្មោះស្រីស៊ីណាអំពើនេះត្រូវបានសង្គមទាំងមូលសម្ដែងនឹងការខឹងសម្បាព្រមទាំងថ្កោលទោសយ៉ាងធ្ងន់ធ្ងរនិងមិនអាចអត់ឱនឲ្យបានជាដាច់ខាតចំពោះឧក្រិដ្ឋជនស្រីស៊ីណានេះគ្រប់គ្នាទាំងខ្ញុំទាំងសហការីនៅទីនេះទាំងបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅទូទាំងប្រទេសក៏ដូចជាបងប្អូនអ្នកសារព័ត៌មាននៅទីនេះសត្វតែមានការខឹងសម្បានិងមានការថ្កោលទោសដាច់ខាតដែលគ្មានការអត់ឱនក្នុងទម្រង់ណាមួយឡើយចំពោះឃាតករដ៏សាហាវនេះប៉ុន្តែយើងពុំអាចធ្វើអ្វីតាមចិត្តរបស់យើងនឹងឡើយហើយយើងក៏ពុំមានជំរឿអ្វីក្រៅពីការអនុវត្តច្បាប់ឲ្យបានមើងម៉ាត់និងឲ្យបានត្រឹមត្រូវទៅតាមខ្លឹមសារនៃច្បាប់ដើម្បីផ្ដន់ទោសឃាតករដ៏សាហាវនេះសម្ដៅរោគយុតិធម៌ជូនដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះទៅតាមច្បាប់ជាធរមានទី2ករណីនេះក៏ទទួលបានការយកចិត្តទុកដាក់ជាទីបំផុតពីសំណាក់ថ្នាក់ដឹកនាំប្រទេសក្នុងនោះខ្ញុំផ្ទាល់ក៏បានទទួលនៅបទបញ្ជាពីសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាំងពីថ្ងៃកើតហេតុដើម្បីតាមដានចំណាត់ការអនុវត្តច្បាប់នៅក្នុងសំណុំរឿងឃាតកម្មនេះដើម្បីធានាថាច្បាប់នឹងត្រូវអនុវត្តដោយតឹងរឹងដោយមើងម៉ាត់នឹងដោយគ្មានការអត់ឱនឬយោគយល់ឬបន្ធូរបន្ថយក្នុងទម្រង់ណាមួយជាដាច់ខាតសម្ដេចមហាវរធិបតីនាយករដ្ឋមន្ត្រីក៏បានបញ្ជាក់ជាថ្មីយ៉ាងច្បាស់កាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2024សារទី1នៅក្នុងរឿងនេះអំពីភាពចាំបាច់ដែលច្បាប់ត្រូវបានអនុវត្តដោយតឹងរឹងម៉ឺងម៉ាត់និងដោយត្រឹមត្រូវទៅតាមខ្លឹមសារច្បាប់ក្នុងការផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារនៅក្នុងសំណុំរឿងនេះក្នុងនាមជាសេនាធិការដែលទទួលបាននៅបបបញ្ជា2សម្ដេចប្រមុខរាជរដ្ឋាភិបាលខ្ញុំរួមទាំងសហការីនៅក្រសួងធនបានតាមដានដោយយកចិត្តទុកដាក់នឹងការទទួលខុសត្រូវខ្ពស់ក្នុងសំណុំរឿងនេះដើម្បីធានាថាជនល្មើសនឹងត្រូវឃុំខ្លួនតាមនីតិវិធីច្បាប់ជាដាច់ខាតហើយច្បាប់នឹងត្រូវអនុវត្តដោយមើងម៉ាត់និងដោយត្រឹមត្រូវចំពោះសំណុំរឿងនេះជាក្នុងឱកាសនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរជាថ្មីក៏ដូចជាអរគុណដល់សមាជិកនគរបាលដែលបានចាត់វិធានការបានឆាប់រហ័សប្រកបដោយប្រសិទ្ធភាពនិងឈានទៅចាប់ខ្លួនជនល្មើសបានទាន់ពេលវេលានិងសូមអរគុណដល់អัยការអមសាលាដំបងរាជភ្នំពេញនិងសាលាដំបងរាជភ្នំពេញដែលបានអនុវត្តទៅតាមនីតិវិធីច្បាប់ក្នុងការចោទប្រកាន់និងឈានទៅដល់ការឃុំខ្លួនជនល្មើសនេះខ្ញុំក៏សូមអរគុណជាពិសេសដល់អัยការអមសាលាដំបងរាជធានីភ្នំពេញដែលបានយកចិត្តទុកដាក់ប្រកបដោយការទទួលខុសត្រូវក្នុងការត្រួតពិនិត្យផុសតាងនឹងស្រាវជ្រាវបន្ថែមក្នុងសំណុំរឿងនេះហើយបានសម្រេចផ្ដល់យុត្តិធម៌ដោយត្រឹមត្រូវតាមច្បាប់ដោយបានសម្រេចដោះលែងមនុស្ស2នាក់ច
ឈ្មោះសានសុកចម្រើននិងឈ្មោះតិនទូចដែលការត្រួតពិនិត្យផុសតាំងនិងការស្រាវជ្រាវលោកឃើញថាមិនជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មនេះក្នុងឋានៈជាជនសមគំនិតបាទដូចខ្ញុំបញ្ជាក់ជូនខាងដើមអញ្ចឹងសមត្ថកិច្ចថាអាចសង្ស័យមានការពាក់ព័ន្ធអញ្ចឹងអัยការគាត់ទៅត្រួតពិនិត្យផុសតាំងឡើងវិញទាំងអស់គាត់រកឃើញថាមិនមានការពាក់ព័ន្ធបាទពាក់ព័ន្ធបើសិនជាផែនការស្លាប់នឹងមានអនុធរករណីម៉ូតូឌុបគាត់ដឹកអ្នកណាម្នាក់ទៅដល់កន្លែងមួយអ្នកនឹងចុះទៅគាត់បាញ់គេសួរថាម៉ូតូឌុបមានទោសហ៎គាត់អត់មានទោសទេប៉ុន្តែបើគាត់រៀបចំផែនការណែដូចជាករណីពួកចៅឆក់ណែមានមួយដឹកមានមួយចាំឆក់អានឹងគឺថាមានទោសមកសំណុំឃើញហ៎នឹងច្បាប់វាត្រូវមានចេតនាចេតនាក្នុងការសុំរលំក្នុងរឿងនឹងអត់យើងប្រើពាក្យសាមញ្ញថាចេតនាសុំរលំនឹងអត់បើសុំរលំក្នុងជាតកម្មនឹងអានឹងគឺត្រូវមានទោសអញ្ចឹងគាត់ត្រួតពិនិត្យត្រួតពិនិត្យទៅគាត់ឃើញថាការទូទាត់ផោះតាំងស្រាវជ្រាវរកទៅมันមានផោះតាំងណាមួយដែលភ្ជាប់ករណីអ្នកទាំងពីរនេះចូលទៅក្នុងបទល្មើសឬក៏ផែនការសម្រាប់មនុស្សណាមួយឬក៏ករណីឃាតកម្មនេះឡើយទន្ទឹមនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជាក៏បានផ្ដល់ការយកចិត្តដាក់ខ្ពស់ក្នុងសំណុំរឿងនេះសំណុំរឿងនេះដែលរួមទាំងបានសម្ដេចផ្ដល់មេធាវីស្ម័គ្រចិត្តសម្ដេចតេជោដើម្បីជួយការពារជនរងគ្រោះក្នុងសំណុំរឿងនេះសម្ដេចធានាឲ្យបានច្បាស់លាស់ថាជនរងគ្រោះត្រូវតែទទួលបានយុត្តិធម៌ដោយត្រឹមត្រូវតាមច្បាប់ទាំងលើការផ្ដន់ទោសឃាតករតាមច្បាប់ទាំងលើការទាមទារសំណងការខូចខាតនៅក្នុងសំណុំរឿងនេះទី3ជាក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់អัยការអមសាមងរាជនាមពេញដែលបានសម្រេចបំបែកសំណុំរឿងនេះជា2ដើម្បីផ្ដន់ទោសជននេះនិងដើម្បីឲ្យជននេះរងទោសជាអតិបរមាដែលសំណុំរឿងនេះមួយមួយនឹងអាចត្រូវប្រឈមនឹងការផ្ដន់ទោសដាក់ពន្ធនាគាររហូតដល់15ឆ្នាំបន្ថែមពីនេះខ្ញុំក៏សូមស្នើទៅតុលាការទី1សូមកុំបញ្ចូលសំណុំរឿងទាំងពីរនេះជាមួយគ្នាជាសំណុំរឿងតែមួយទី2ស្នើសូមទៅតុលាការគ្រប់ជាន់ថ្នាក់ព្រោះអាចគាត់ដឹងច្រើនតង់សូមកុំអនុវត្តវិធានស្រូបទោសដើម្បីធានាថាជននេះនឹងត្រូវអនុវត្តទោសតាមសាលក្រមឬសាលដីកាជាបន្តបន្ទាប់ចំពោះសំណុំរឿងទាំងពីរនេះអនុវត្តចប់មួយចូលសាលក្រមមួយទៀតអនុវត្តបន្តទី4បន្ទាប់ពីសេចក្តីសម្រេចរបស់តុលាការដែលផ្ដល់ទោសជនល្មើសបានចូលជាស្ថាពរហើយខ្ញុំក៏ទទួលបានគោលការណ៍ដឹកនាំដល់ខ្ពស់ពីសំណាក់សម្ដេចប្រមុខរាជរដ្ឋាភិបាលក្នុងនាមខ្ញុំជារដ្ឋមន្ត្រីសុខាធរនិងជាប្រធានគណៈកម្មការជាតិដើម្បីពិនិត្យនិងវិតម្លៃបញ្ជីឈ្មោះទាន់ដឹកស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសខ្ញុំនឹងស្នើសុំទៅគណៈកម្មការជាតិដើម្បីគេថាដាក់ឈ្មោះជននេះទៅក្នុងបញ្ជីយ៉ាងថាជនឧក្រិដ្ឋជនសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំការបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយដើម្បីធានាថាអំពើសម្លាប់មនុស្សដ៏សាហាវបែបនេះត្រូវតែទទួលរងការអនុវត្តទោសនៅពន្ធនាគារឲ្យបានធ្ងន់ធ្ងរស័ក្តិសមទៅនឹងអំពើដែលខ្លួនបានប្រព្រឹត្តស្របតាមគោលការណ៍សម្បត្តិតន្ទោដែលជាគោលការណ៍គ្រឹះមួយក្នុងវិស័យយុត្តិធម៌នោះសម្បត្តិតន្ទោបាទគោលការណ៍មាន5ខាងស្ដាំចំណុចទី4គឺសម្បត្តិតន្ទោបាទគឺការដាក់ទោសមួយនិងការទទួលទោសមួយដែលវាស័ក្តិសមទៅនឹងទោសដែលគាត់បានឬកំហុសដែលគាត់បានប្រព្រឹត្តខ្ញុំសូមបញ្ជាក់ថាតាមផ្លូវច្បាប់កាលណាតន្ទិតអនុវត្តទោសបាន1ភាគ3គាត់មានសិទ្ធិស្នើសុំបន្ធូរបន្ថយប៉ុន្តែគណៈកម្មការជាតិក៏មានសិទ្ធិក្បៀសនៅតន្ទិតតែសាហាវមួយចំនួនដូចជាករណីភេរវកម្ម
ករណីដូចជាកន្លងទៅអនិច្ចជនដែលរំលោភបំពានផ្លូវភេទណាដូចជាឪពុករំលោភកូនបង្កើតអីហ្នឹងគឺថាគឺអត់ជាកម្មវត្ថុនៃការបទូបទយទេបាទគឺក្នុងនេះថារឹងផ្អឹសមកបាទហើយមុននេះគឺសម្ដេចក៏បានផ្ដល់ការណែនាំថារឿងករណីដូចជាករណីអញ្ចឹងគឺដាច់ខាតគឺថាมันដាក់នៅក្នុងគេថាចូលក្នុងបញ្ជីព្រឹត្តិកម្មឬក៏ឧក្រិដ្ឋជនសាហាវដែលมันអាចជាកម្មវត្ថុនៃការស្នើសុំបទូបទយទោះឡើយកុំថាលើកលែងសូម្បីបទូបទយក៏មិនបានផងជាចុងក្រោយខ្ញុំក៏សូមធ្វើចំណាប់អារម្មណ៍ឆ្លើយតបបន្ថែមទៅនឹងការលើកឡើងនានានៅក្នុងបណ្ដាញសង្គមប៉ុន្តែជាដំបូងខ្ញុំក៏សូមអរគុណចំពោះបងប្អូនជនរួមជាតិទាំងអស់ក៏ដូចជាអ្នកសិក្សាស្រាវជ្រាវនិងអ្នកច្បាប់នានាដែលបានជួយតាមដានរឿងនេះនិងបញ្ចេញមតិយោបល់វែងញែកដោយសន្តិចិត្តពាក់ព័ន្ធនឹងសំណុំរឿងនេះប្រកបដោយសិលធម៌និងសេចក្តីថ្លៃថ្នូរក្នុងគោលបំណងជួយឈឺឆ្អាលដល់ពិតប្រកបសិលធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះនៅក្នុងសំណុំរឿងនេះក៏ដូចជាឆ្លងបញ្ចាំងជាមួយនឹងគំនិតស្ថាបនានៅចំណុចខ្វះខាតនានាដែលមាននៅក្នុងក្រមព្រហ្មទណ្ឌឬច្បាប់ព្រហ្មទណ្ឌនៃប្រជាណាចក្រកម្ពុជាប៉ុន្តែទន្ទឹមនេះយើងខ្ញុំក៏មានការខកចិត្តចំពោះអ្នកជាតិឱកាសមួយចំនួនដែលដើម្បីផលប្រយោជន៍ស៊ូនទួរបស់ខ្លួនធ្វើការផ្សព្វផ្សាយព័ត៌មានដែលនាំឲ្យមានការភាន់ច្រឡំក្នុងចំណោមមហាជនក៏ដូចជាបំភ្លៃការពិតទាំងស្រុងដោយគ្មានការទទួលខុសត្រូវទី1ការលើកឡើងថាករណីនេះជាប់គុកតែពី10ទៅ15ឆ្នាំជាការបង្កើតឲ្យមានការភាន់ច្រឡំតាំងពីថ្ងៃទី1ព័ត៌មានរបស់អัยការអមសាលាដំបងនេះជាពេញគឺបញ្ជាក់ច្បាស់ឈ្មោះនេះត្រូវចោទប្រកាន់ក្នុង2សំណុំរឿងដាច់ដោយឡែកពីគ្នាមានន័យថាសាលក្រម2ដាច់ដោយឡែកពីគ្នាអញ្ចឹងបើសាលក្រម1អាចមានទោសរហូតដល់15ឆ្នាំតើយើងអាចនិយាយថាជននេះមានទោសត្រឹម15ឆ្នាំអត់បើមានសាលក្រម2ឃើញទេអញ្ចឹងខ្ញុំស្នើសុំនៅទីនេះថាថានេះជាការលើកឡើងតែមួយជ្រុងហើយបន្តតាមគ្នាហើយបន្តតាមហើយការបន្តតាមគ្នានេះក៏ចេះតែធ្វើបន្តទៅទៀតបង្កើតឲ្យមានការកន់ច្រឡំកាន់តែខ្លាំងទោះបីជាមានសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងនិងអัยការអមសាលាដំបងនិយាយពេញក៏ដោយប៉ុន្តែជាការពិតលើទស្សនវិជ្ជាច្បាប់ករណីនៃការបាញ់ប្រហារនេះត្រូវបានចោទប្រកាន់ក្នុង2សំណុំរឿងដាច់ដោយឡែកពីគ្នាហើយដែលសំណុំរឿងនីមួយៗអាចប្រឈមនឹងការបដិសេធដាក់ពន្ធនាគារពី10ទៅ15ឆ្នាំដូច្នេះខ្ញុំស្នើសុំម្ដងហើយម្ដងទៀតជូនដល់អ្នកសារព័ត៌មាននិងបងប្អូនជនរួមជាតិដែលមានបណ្ដាញសង្គមឬ Facebook មេត្តាជួយផ្សព្វផ្សាយព័ត៌មានឲ្យបានពិតប្រាកដនិងឲ្យបានត្រឹមត្រូវដើម្បីជៀសវាងការភាន់ច្រឡំក្នុងចំណោមសាធារណជនអញ្ចឹងបើយើងនិយាយយើងយកលេខបោកឃើញហីមិនអញ្ចឹងប្រហែលឆ្នាំហើយយើងងំនេះនិយាយតែ15នេះខ្ញុំជាឱកាសនេះខ្ញុំសូមអរគុណតែមិញអរគុណទៅអัยការអមសាលាបងនេះពេញថាម៉េចថាអរគុណគាត់ប្របែកក្នុងរឿងតាមផ្លូវច្បាប់គេចោទប្រកាន់តែមួយក្នុងរឿងក៏បានដែរឃើញទេហើយខ្ញុំឃើញអ្នក Facebook ខ្លះគាត់លើកឡើងគាត់ថារឿងនេះត្រូវដាក់ទោសឲ្យធ្ងន់ប៉ុន្តែគាត់ដាក់សំណួរមួយថាអីមិនបានអัยការទៅបែកប្របែកក្នុងរឿងធ្វើអីអើបើមិនប្របែកក្នុងរឿងមិនបានធ្ងន់នេះខ្ញុំនិយាយខ្ញុំមិនដឹងទេបើណៃគាត់ប្រហែលជាប្របែកក្នុងគោលដៅហ្នឹងខ្ញុំចង់យកជ្រុងមួយបញ្ជាក់ថាយើងខ្ញុំក្នុងវិស័យនេះក៏ដូចជាបងប្អូនអ្នកសារព័ត៌មានក៏ដូចជាជំរំជាតិទាំងអស់
មានកៅថាអាចថាជាការខឹងសភាមួយក៏បានដែរចំពោះការបាញ់មហាបែបនេះសម្រាប់ក្នុងសង្គមជាតិយើងហើយក៏មានការឈឺឆ្អែលក្នុងការរកយុត្តិធម៌ជូនដល់ជនរងគ្រោះដែរប៉ុន្តែយើងមិនអាចធ្វើទៅតាមអារម្មណ៍ទៅតាមចិត្តរបស់យើងទេគឺយើងធ្វើទៅតាមបច្ចេកទេសនីតិវិធីឃើញទេអញ្ចឹងរឿងនេះបើសិនជាគេចោទប្រកាន់តែមួយសំណុំរឿងវាបានមួយសំណុំរឿងអានោះ5 10ឆ្នាំមកខុសទេប៉ុន្តែគាត់ប្របែកសំណុំរឿងជា2តាំងពីថ្ងៃដំបូងអញ្ចឹងមានន័យថាម៉េចអ្វីដែលគាត់ចង់បាននោះគោលការណ៍សមតន្ទុណាត្រូវមានសារក្រម2សារតកា2អង្គវត្តបន្តគ្នាអង្គវត្តបន្តគ្នាតិចទៀតខ្ញុំនឹងនិយាយរឿងហ្នឹងហេតុអីបានជាទោសយើងដាក់ដល់10ទៅ15ឆ្នាំដើម្បីបញ្ជាក់រឿងហ្នឹងឲ្យច្បាស់ថែមទៀតបាទយើងចំណុចទី1ដើម្បីជៀសវាងការផ្អន់ច្រឡំខ្ញុំស្នើសុំបងប្អូនអ្នកសារព័ត៌មានសុំផ្សព្វផ្សាយព័ត៌មាននេះឲ្យបានច្បាស់លាស់ឡើងវិញបើសិនជាចង់ប្រើ15ឆ្នាំដាក់ទៅថា15ឆ្នាំពីសំណុំរឿងមកសំណុំរឿង10ពី10ទៅ15ឆ្នាំដាក់អញ្ចឹងទៅព្រោះយើងមិនអាចនិយាយថាប្រមាណទេព្រោះតឡាការមិនដល់សម្រាប់ផងហើយនឹងតឡាការសម្រាប់ថាបត់ល្មើសហ្នឹងថ្ងៃក្រោយទៅបត់ល្មើសអីយើងក៏អត់ហ៊ានថាអញ្ចឹងហើយបានជាយើងមានរេសាវរហូតរេសាយើងជាអ្នកច្បាប់យើងមិនអាចនិយាយព្រោះយើងមិនអ្នកកាត់ក្តីផងឃើញទេប៉ុន្តែយើងធានាថាបើករណីមានផុសតាំងអញ្ចឹងហើយតឡាការចុងក្រោយប្រាប់ថាករណីដូរបត់ចោលពីបត់គិតកម្មឬមនុស្សគិតតែចេតនាទៅមនុស្សគិតអចេតនាខ្ញុំសុំធានាកន្លែងនេះខ្ញុំប្រកាសជានៅមិនស្ងៀមទេហើយបើធ្វើរឿងនេះជាមួយផុសតាំងប៉ុណ្ណឹងហើយគឺថាកន្លែងនេះក៏យើងអង្គុយបានដែរព្រោះកន្លែងយុតិធម៌វាបាត់យុតិធម៌បាត់ហើយឃើញទេត្រូវទេហើយបទបញ្ជាគង់ពោះរបស់សម្ដេចមហាវរធិបតីទៀតថាតាមដានយកចិត្តទុកដាក់មើលមើងម៉ាត់ប៉ុន្តែត្រឹមត្រូវតាមច្បាប់យើងអត់ចង់បានអ្វីក្រៅពីហ្នឹងទេបាទទី2មានការលើកឡើងថាករណីសម្លាប់មនុស្សតទៅ2នាក់គួរតែត្រូវជាប់ទោសអស់មួយជីវិតហើយគាត់លើកគាត់គិតខ្លួនឯងថា2នាក់វាត្រូវតែជាប់ទោសអស់មួយជីវិតបើសម្លាប់តទៅ2អញ្ចឹងខ្ញុំសួរចុះដូចសម្លាប់អស់រាប់ម៉ឺននាក់តែជាប់ទោសប៉ុន្មានជីវិតនេះអញ្ចឹងប៉ុន្តែគាត់លើកមិនខុសទេហើយខ្ញុំបញ្ជាក់ជូនប្រសិនបើផ្អែកតាមការយល់ឃើញតខ្លួនដែលថាករណីនេះគូជាប់គុកអស់មួយជីវិតហើយយើងត្រូវធ្វើការបកស្រាយពលិទ្ធខ្លឹមសារច្បាប់ដើម្បីទៅយកមាត្រាណាមួយយកមកអនុវត្តដើម្បីធ្វើឲ្យមានការដាក់ទោសតម្រឹមឲ្យត្រូវមួយជីវិតទៅតាមនេះដោយមិនពិនិត្យមើលលើអង្គហេតុមើលផុសតាំងនឹងច្បាប់នោះវាជាការអនុវត្តច្បាប់ឬការបកស្រាយច្បាប់ទៅតាមអារម្មណ៍ហើយវានឹងធ្វើឲ្យប៉ះពាល់ដល់គោលការណ៍នៃការអនុវត្តច្បាប់គឺគោលការណ៍វិជ្ជាគោលភាពនៃច្បាប់ដែលជាគោលការណ៍គ្រឹះមួយនៅក្នុងប្រព័ន្ធព្រហ្មទណ្ឌតែគោលការណ៍នេះមិនមែនមានចែងតែក្នុងច្បាប់កម្ពុជានោះទេប៉ុន្តែក៏មានចែងផងដែរនៅក្នុងច្បាប់អន្តរជាតិគោលការណ៍នេះកំណត់ថាពុំមានបទល្មើសទេពុំមានទោសទេប្រសិនបើពុំមានច្បាប់ចែងផ្អែកលើគោលការណ៍នេះច្បាប់ព្រហ្មទណ្ឌត្រូវបកស្រាយដោយតឹងរឹងនិងឲ្យបានត្រឹមត្រូវទៅតាមខ្លឹមសារនិងស្មារតីនៃច្បាប់ហើយគោលការណ៍គ្រឹះនេះអ្នករៀនព្រមតន់ចេះគ្រប់គ្នាព្រោះគោលការណ៍នេះគឺគេត្រូវរៀននៅដំបងគេនិងមុនគេនៅមហាវិទ្យាល័យច្បាប់មុននឹងទៅរៀននៅគោលការណ៍ផ្សេងទៀតក៏ដូចជារៀនអំពីនីតិព្រមតន់ពិសេសដែលត្រូវធ្វើការវែងញែកអំពីធៀបសំនៃបទល្មើសនីមួយនីមួយមិនតែប៉ុណ្ណោះសម្រាប់អ្នករៀនច្បាប់គឺបានដឹងទាំងអស់គ្នាថាធៀបវិសាលកោនេះគឺជាធៀបសំមួយក្នុងចំណោមធៀបសំទាំង3ដែលបង្កើតបានជាបទល្មើសព្រមតន់មួយ
ដូច្នេះការបកស្រាយច្បាប់និងការអនុវត្តច្បាប់ដែលត្រឹមត្រូវគឺត្រូវផ្អែកលើអង្គហេតុថោះតាំងនឹងច្បាប់នៅក្នុងសំណុំរឿងនិងដោយគោរពទៅតាមគោលការណ៍និសានគោភិបដែលជាគោលការណ៍គ្រឹះនៅក្នុងប្រព័ន្ធព្រហ្មទណ្ឌសម្រាប់អ្នកអនុវត្តច្បាប់គឺគាត់ពុំមានជំរឿនអ្វីក្រៅពីការអនុវត្តតាមច្បាប់នោះទេជាពិសេសសម្រាប់ករណីដែលមានការចាប់អារម្មណ៍ដ៏ច្រើនបែបនេះពីសំណាក់សង្គមជាតិទាំងមូលអ្នកអនុវត្តច្បាប់ក៏កាន់តែត្រូវមានការប្រុងប្រយ័ត្នខ្ពស់នឹងការយកចិត្តទុកដាក់ទ្វេដងដើម្បីធានាថាម្យ៉ាងដើម្បីធានាម្យ៉ាងដល់ភាពមើងម៉ាត់និងម្យ៉ាងទៀតដល់ភាពត្រឹមត្រូវនៅក្នុងចំណាត់ការអនុវត្តច្បាប់របស់ខ្លួនកន្លែងនេះសំខាន់ណាស់ខ្ញុំស្នើសុំឲ្យបងប្អូនអ្នកសារព័ត៌មានពិចារណាកន្លែងនេះបានជ្រៅបន្តិចដូចខ្ញុំបញ្ជាក់ជូននេះបើរឿងមួយដែលទទួលបាននៅការយកចិត្តទុកដាក់ចាប់អារម្មណ៍ច្រើនពីសង្គមជាតិអ្នកអនុវត្តច្បាប់ត្រូវបង្កើនការប្រុងប្រយ័ត្ននិងការយកចិត្តទុកដាក់ទ្វេដងដោយម្ខាងធានាដាច់ខាតភាពមើងម៉ាត់ហើយម្ខាងទៀតគឺធានាភាពត្រឹមត្រូវទៅតាមច្បាប់គ្មានការសង្ស័យណាមួយដែលថារឿងបែបនេះទៅប្រព្រឹត្តនៅអង្គភាពប្រទេសទីហើយខ្ញុំធានាថាប្រសិនបើមានភាពមិនប្រក្រតីណាមួយដែលបងប្អូនមានផុសតាងមានព័ត៌មានសូមបញ្ជូនដល់ខ្ញុំខ្ញុំនឹងចាត់វិធានការចំពោះករណីនេះភ្លាមប៉ុន្តែបើច្បាប់យើងចែកប៉ុណ្ណឹងឲ្យយើងទៅធ្វើម៉េចខ្ញុំសួរណាទី2យើងអាចគិតថារឿងនេះគួរពោលតែអស់មួយជីវិតវាធ្ងន់ពេកប៉ុន្តែពេលយើងគិតនឹងនេះអារម្មណ៍របស់យើងហើយខ្ញុំសូមបញ្ជាក់មិនមែនតែអារម្មណ៍របស់បងប្អូនអ្នកសារព័ត៌មានជនរួមជាតិអារម្មណ៍ខ្ញុំក៏ដូចគ្នាដែរយើងចង់ធ្វើម៉េចឲ្យវាទោសនឹងវាធ្ងន់ប៉ុន្តែច្បាប់យើងចែកបើប៉ុណ្្នឹងយើងទៅធ្វើម៉េចណាប៉ុន្តែយើងថានេះអញ្ចឹងហើយបានជាខ្ញុំចង់បញ្ជាក់ឥឡូវដូចករណីរឿងដូចអញ្ចឹងដូចសម្លាប់មនុស្សយើងដឹងហើយមេឃាតករដ៏សាហាវមេគុកគ្រួសារឡែងណាអ្នកទោសជាង 12,000 នាក់ទាំងការសម្លាប់មនុស្សការធ្វើអំពើទារុណកម្មខូខើព្រៃផ្សាយអមនុស្សធម៌នៅនឹងទាំងអស់យើងទៅសួរប្រជាជនមើលតើទោះគាត់គួរត្រូវប៉ុន្មានណាទោះគួរត្រូវប៉ុន្មានបើសម្លាប់មនុស្សច្រើនយ៉ាងហ្នឹងអ្នកខ្លះថាអត់ទេទោះដាក់ពន្ធនាគារអស់មួយជីវិតអត់គ្រប់ទេត្រូវតែប្រហារជីវិតប៉ុន្តែបើច្បាប់យើងរដ្ឋធម្មនុញ្ញថាអត់មានទោសប្រហារជីវិតយើងប្រហារជីវិតកើតអត់វាអត់កើតអត់អ្នកខ្លះថាមិនមែនប្រហារជីវិតម្ដងទេអត់គ្រប់ទេតែចោះចង់ហានឯទៀតឃើញទេអញ្ចឹងបើច្បាប់យើងចែងតែប៉ុណ្្នឹងយើងអត់មានជម្រើសវាអត់មានជម្រើសបាទទី2គោលការណ៍ហ្នឹងគឺសំខាន់ណាស់យើងមើលដំណើរការសាលាក្តីខ្មែរក្រហមបងប្អូនអ្នកសារព័ត៌មានដឹងទេគឺត្រូវយកក្រមព្រំមិនទាន់តាំងឆ្នាំ1956យើងអនុវត្តព្រោះយើងមិនអាចបង្កើតច្បាប់ថ្មីដើម្បីតម្រឹមលើករណីនេះមួយបានទេហើយនេះមិនមែនគោលការណ៍ច្បាប់យើងនេះគោលការណ៍ច្បាប់អន្តរជាតិគឺចែងនៅក្នុងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយចែងនៅក្នុងស្តីប្រកាសជាតិកលស្តីពីសិទ្ធិមនុស្សឃើញទេប៉ុនសួរថាតាមអារម្មណ៍ចង់តន្តិទោសនឹងឲ្យធន់ដាក់បទល្មើសធន់ដាក់ចង់ណាស់ប៉ុន្តែច្បាប់យើងនិយាយអញ្ចឹងបាទច្បាប់យើងនិយាយចឹងហើយបានយើងយកការធានាមួយផ្សេងណាដូចជារឿងថាបធូរថយទុះអីគឺអត់ទេបើថាអេខ្ញុំមិនដឹងទេអីបើសិនជារឿងនេះចង់ក្រោយលទ្ធផលចេញមកដល់ទីទុះសំឡងរឿងមួយ15 1 15វាទៅ30
បាទហើយបើឲ្យមកពធុបថយស្នើសុំអត់ទេហើយខ្ញុំនឹងបញ្ជាក់ថាតិចទៀតតែធ្វើយ៉ាងម៉េចបាទហើយករណីនេះសម្ដេចប្រមុខរាជរដ្ឋាភិបាលបានលើកឡើងក្នុងសារទី2ក្នុងរឿងនេះច្បាស់ណាស់កាលពីថ្ងៃម្សិលមិញតែយើងដឹងទាំងអស់គ្នាក្នុងកថាខណ្ឌចុងក្រោយមិនអញ្ចឹងបាទនេះក្នុងថាខណ្ឌចុងក្រោយបាទយើងមិនអាចផ្ដន់ទាទោសជនល្មើសលើសពីអ្វីដែលច្បាប់ជាធរមានបានចែងឬបញ្ញត្តិនោះទេប៉ុន្តែទៅថ្ងៃអនាគតយើងអាចធ្វើវិសោធនកម្មច្បាប់ដើម្បីបង្កើនទំនន់ទោសតាន់សម្រាប់អ្នកប្រព្រឹត្តខុសបែបនេះអ្នកច្បាប់ទទួលស្គាល់យើងខ្ញុំទទួលស្គាល់ថាក្រមព្រហ្មទណ្ឌថ្មីច្បាប់តែមានច្រើនពណ៌មានច្រើនមាត្រាប៉ុន្តែនៅតែមិនគ្រប់ដោយត្រូវមានច្បាប់ចេញជាបន្តបន្ទាប់ហើយទន្ទឹមនឹងនេះក៏មានចំណុចខ្វះខាតដែលមហាសន្និបាតបូកសរុបលទ្ធផលការងារវិស័យយុត្តិធម៌ទូទាំងប្រទេសឆ្នាំ2023កាលពីថ្ងៃទី27ដល់ថ្ងៃទី29ខែមីនា2024កន្លងទៅនេះបានធ្វើការសម្រេចចិត្តក្នុងការធ្វើវិសោធនកម្មក្រមទាំងពីរនេះឡើងវិញក្រមព្រហ្មទណ្ឌនិងក្រមតិធិព្រហ្មទណ្ឌឡើងវិញដើម្បីម្យ៉ាងបំពេញនៅចំណុចខ្វះខាតនឹងម្យ៉ាងទៀតកែសម្រួលឲ្យត្រូវទៅនឹងស្ថានភាពវិវត្តនៃសង្គមនិងតម្រូវការរបស់សង្គមដើម្បីធានាដល់សន្តិសុខសវត្ថិភាពសាធារណៈព្រមទាំងសណ្ដាប់ធ្នាប់សង្គមក្នុងចំណោមការបញ្ចេញយោបល់ទាំងអស់មានកណី Facebook មួយដែលសម្ដេចដាក់ក្នុងសារដាក់ថាឈ្មោះតារាដែលសម្ដេចធិបតីបានបង្ហោះសារលើកឡើងពីគាត់កាលពីម្សិលមិញយើងដឹងដល់គ្នាលោកបានអះអាងថាជាអ្នករៀនច្បាប់មួយរូបហើយបានប្រើប្រាស់នៅសមត្ថភាពចំណេះដឹងរបស់ខ្លួនមើលធ្លុះបញ្ហានៅក្នុងសំណុំរឿងនេះមើលធ្លុះទាំងលើទស្សនវិជ្ជាសង្គមមើលធ្លុះទាំងលើទស្សនវិជ្ជាច្បាប់រហូតទាញបានការចាប់អារម្មណ៍យកចិត្តទុកដាក់ពីសំណាក់សម្ដេចធិបតីទៅលើសមត្ថភាពនៃការវិភាគវែងញែកប្រកបដោយហេតុផលសមស្របទៅនឹងតត្តភាពជាក់ស្ដែងនៃសង្គមនិងច្បាប់ជាធរមានរបស់យើងដែលខ្ញុំសូមជាតិយកឱកាសនេះសម្ដែងនឹងការកោតសរសើរដោយស្មោះចំពោះសមត្ថភាពចំណេះដឹងប្រកបដោយភាពភ្លឺថ្លានេះយើងគិតមើលអ្នកដែលខមមិននៅក្នុងផេករបស់សម្ដេចមានប្រមាណប៉ុន្តែក្នុងចំណោមនោះដែលក្នុង Facebook គាត់គឺវងច័ន្ទរស្មីតារាឥឡូវគាត់ខ្លាចអ្នកច្បាប់មួយក្បីសម្រាប់អ្នកច្បាប់អ្នកវិភាគមួយកំណត់ខ្ពស់គាត់យល់ឃើញគាត់ឆ្លោះបញ្ចាំងឃើញទាំងអស់ណាគាត់ដាក់ថាម៉េចមួយទៀតថ្មីត្បិតតែឃាតកម្មនេះមិនបានគិតជាមុនឬគ្មានធៀបសំគ្រប់គ្រាន់ប៉ុន្តែបើយោងតាមចរិតលក្ខណៈចិត្តសាស្ត្រភាពបណ្ឌៀងចាលឬភាពក៏ខ្លួននឹងការប្រមាថរបស់ជនល្មើសដោយមិនកោតក្រែងទៅលើជីវិតមនុស្សគួរតែមានច្បាប់ចែងអំពីស្ថានតំណទោសចំពោះករណីនេះព្រោះបើមនុស្សម្នាក់បាញ់សម្លាប់មនុស្សម្នាក់ហើយបន្តបាញ់មនុស្សម្នាក់ទៀតហើយបានសម្លាប់មនុស្សដល់ទៅ2នាក់មិនប្រងបោះបង់អំពើរបស់ខ្លួនដោយចិត្តឯងគ្មានការសោកស្ដាយគ្មានការតក់ស្លុតនៅក្នុងស្ថានភាពចិត្តសាស្ត្រមិនប្រកដីបែបនេះច្បាប់គួរតែចែងឲ្យមានស្ថានមន្ទុះដើម្បីឲ្យគាត់ទទួលទៅការអប់រំក្នុងពន្ធនាគារយ៉ាងហោចក៏30ឆ្នាំដែរឃើញទេនេះគាត់តែរៀនច្បាប់គាត់មើលទាំងអស់វិភាគទាំងអស់អញ្ចឹងការអនុវត្តច្បាប់ទី1មិនមែនអនុវត្តទៅតាមអារម្មណ៍គឺអនុវត្តទៅតាមអង្គហេតុខុសតាំងនឹងអង្គច្បាប់ទី2បើច្បាប់ចែងមកអញ្ចឹងយើងទៅធ្វើម៉េចណាហើយខ្ញុំសូមកោតសរសើរហើយខ្ញុំស្រីរីស្វាគមន៍ប្រសិនបើនេះកណី Facebook
ឈ្មោះតារានឹងគាត់មានបំណងចង់ចូលរួមចំណែកក្នុងដំណើរការធ្វើសន្និកម្មក្រុមឥឡូវយើងបង្កើតរួចគណៈកម្មការនឹងដែលយើងគ្រោងតាមទៅជាទៅប្រជុំពីម្សិលបាទប៉ុន្តែវាសារកម្មវិធីដែលរៀបចំនេះគឺយើងបានលើកប្រជុំម៉ៃដំកេសមាគឺជាប្រធានក្រុមបច្ចេកទេសហើយយើងធ្វើសន្និកម្មទាំងក្រុមព្រំមិនតាន់ទាំងក្រុមនីតិវិធីព្រំមិនតាន់មិនមែនធ្វើតែ2ទេធ្វើទាំង4ក្រុមរដ្ឋវិនីក្រុមទេធីរដ្ឋវិនីក៏ប្រើដែរក៏ធ្វើដែរឃើញទេបាទហើយយើងអាចយកសាររបស់សម្ដេចធិបតីលោកបានដាក់សារលើកទី1លោកដាក់សារដល់ទី2ដងក្នុងសំណុំរឿងមួយនេះហើយអ្វីដែលលោកចង់បានគឺថាច្បាប់ត្រូវតែអនុវត្តដោយតឹងរឹងដោយមឹងម៉ាត់ប៉ុន្តែត្រូវតែត្រឹមត្រូវហើយយើងទទួលស្គាល់ថាច្បាប់ខ្វះខាតកែច្បាប់បាទប៉ុន្តែយើងមិនអាចអនុវត្តច្បាប់ទៅតាមអ្វីដែលយើងចង់បានជាអារម្មណ៍របស់យើងទេបាទឥឡូវនេះករណីដូចមហាជនជារួមតកោទោសចង់បានប្រហារជីវិតតែទៅរួចអត់ទៅរួចអត់ធ្វើទៅបានអត់វាអត់បានឃើញទេឥឡូវខ្ញុំលើកចំណុចមួយដើម្បីបញ្ជាក់រឿងនេះក្រមនេះត្រូវតែវិសោធនកម្មខ្ញុំនិយាយដោយត្រង់គឺថាយើងមើលទៅវាមានចំណុចច្រើនណាស់ដែលត្រូវវិសោធនកម្មឥឡូវទោសដាក់ពន្ធនាគារសម្រាប់មនុស្សម្នាក់ដាក់ពន្ធនាគារត្រឹម10ទៅ15ឆ្នាំយើងយល់ថាត្រឹមត្រូវយើងគុំថាមនុស្ស2នាក់ត្រូវអស់មួយជីវិតត្រឹមតែម្នាក់ដាក់10ទៅ15ឆ្នាំយើងទទួលយកហើយម៉ោងនេះយើងទទួលយកបានទេមែនទេជីវិតគេមួយហើយបើពីសង្គមពីបុរាណគេហៅអ្នកសិក្សាច្បាប់គេហៅលន់ដូចតាលយងគេមានសុភាសិតមួយថាភ្នែកសងដោយភ្នែកថ្មិញសងដោយថ្មិញគឺយុទ្ធធម៌ត្រូវថ្លឹងឲ្យស្មើដូចជីជីងអញ្ចឹងអញ្ចឹងបើសិនជាបង្កឲ្យគេបាក់ថ្មិញមួយចាប់បានទៅកាច់ថ្មិញមួយចង់និយាយអញ្ចឹងបាទបើវាយគេធ្វើឲ្យខូចភ្នែកម្ខាងចាប់បានគឺត្រូវបង្កឲ្យដូចគ្នាបាទប៉ុន្តែมันអាចថ្លឹងបានគ្រប់រឿងទេខ្ញុំធ្លាប់និយាយករណីពេលបរិញ្ញហ្នឹងថាចូលករណីមលោបធ្វើម៉េចអញ្ចឹងមិនអាចថ្លឹងបានគ្រប់រឿងទេបាទប៉ុន្តែពីមុនយើងយកពាក្យសារហ្នឹងក្នុងច្បាប់យើងមានតាឃើញទេមានន័យថាម៉េចជីវិតសងនៅជីវិតហើយអញ្ចឹងគេបង្កើតឲ្យមានទោសប្រហារជីវិតប៉ុន្តែកម្ពុជាយើងលុបទោសប្រហារជីវិតបាត់ទៅហើយបាទយើងលុបទោសប្រហារជីវិតទៅហើយប៉ុន្តែនៅប្រទេសផ្សេងៗនឹងមានតាដូចនៅសហរដ្ឋអាមេរិកប្រទេសសិទ្ធិមនុស្សធំនេះគេទោសប្រហារជីវិតគេនៅមាននៅជុំវិញយើងគឺសិទ្ធិតែមានទោសប្រហារជីវិតទាំងអស់នៅថៃវៀតណាមឡាវណាគេសិទ្ធិតែមានទោសប្រហារជីវិតប៉ុន្តែយើងអនុវត្តនៅគេហៅថាប្រព័ន្ធច្បាប់មួយទំនើបអញ្ចឹងទោសប្រហារជីវិតអត់មានហើយទោសហ្នឹងគឺនិន្នាការមួយនេះទៀតឥឡូវខ្ញុំលើកឡើងថាម៉េចបានក្រមដាក់10ឆ្នាំទៅ15ឆ្នាំហើយដំសេងជីណាគាត់ស្រាវជ្រាវអានឹងច្រើនដែរនៅសុខប្រាំងដាក់ទោស30ឆ្នាំនេះរឿងយើងមិនមែនថាចោតប្រកាន់អ្នកនេះបត់អីទេមិនអញ្ចឹងត្រូវទេរឿងយើងដាក់ទោសអ្នកនេះឲ្យធ្ងន់ទៅអត់បាទហើយបើបត់គេតកម្មហ្នឹងចែកបានទោសដាក់ពន្ធនាគារពី15ទៅ30ឆ្នាំចប់បានឃើញទេប៉ុន្តែច្បាប់យើងចែកមក10ទៅ15ឆ្នាំយើងធ្វើម៉េចហើយវាមិនមែនរឿងដែលយើងត្រូវចែកនឹងដោយគ្មានហេតុផលទេវាផ្ដើមចេញពីមរតកចេញពីច្បាប់ព្រមទាំងអន្តរការណ៍នេះច្បាប់ព្រំដែនរកាលយើងតែ
អូនតាក់គេធ្វើឲ្យយើងគឺនៅក្នុងហ្នឹងឯងនេះមាត្រា31និង32ឲ្យឧស្សាហ៍អាចចូលទៅមើលបានមាត្រា32អំពើមនុស្សជាតិដែលចេតនាជនណាដែលសម្លាប់មនុស្សដែលចេតនាឬប៉ុនប៉ងសម្លាប់ជនណាអ្នកទៀតដោយចេតនាដោយគ្មានស្ថានមន្ទុះណាមួយដោយមានចែងក្នុងមាត្រា31ដែលបានប្រើឬមិនបានប្រើអាវុធក្តីត្រូវជាប់ទោសពីបទក្រិតធ្វើមនុស្សជាតិដែលចេតនាហើយត្រូវកន់ទោសដាក់ជាបទក្រិតពី8ឆ្នាំទៅ15ឆ្នាំឃើញទេហើយបទឃាតកម្មគិតទុកជាមុនជនណាដែលសម្លាប់មាត្រា31ជនណាដែលសម្លាប់ឬប៉ុនប៉ងសម្លាប់ជនណាម្នាក់ទៀតក្រោយពីបានគិតទុកជាមុនលើបទឧក្រិដ្ឋរបស់ខ្លួនឬដោយបានរៀបចំការពួនស្ទាក់ឬដែលបានសម្លាប់ឬប៉ុនប៉ងសម្លាប់ជនណាម្នាក់ទៀតក្នុងពេលដែលខ្លួនប្រព្រឹត្តចោរកម្មឬរំលោភសេពសន្ថវៈត្រូវជាប់ទោសពីបទឧក្រិដ្ឋធ្វើមនុស្សឃាតគិតទុកជាមុនហើយត្រូវផ្តន្ទាទោសដាក់គុកជាបទឧក្រិដ្ឋពី10ឆ្នាំទៅ20ឆ្នាំឃើញទេអោបន្តពីទាំងមកយើងមានច្បាប់ស្ដីពីស្ថានមន្ទុះច្បាប់ស្ដីពីស្ថានមន្ទុះរបស់យើងឆ្នាំ2002ចេញមកគឺបទឃាតកម្មគិតទុយមុន15ទៅ20ឬអស់មួយជីវិតឯបទល្មើសមនុស្សជាតិដោយចេតនាគឺក្នុងមាត្រា4ពី10ទៅ15ឆ្នាំអញ្ចឹងក្រមព្រំមិនតាន់នៅពេលដែលបារាំងមកជួយរៀបចំឲ្យយើងគិតថានេះជាច្បាប់របស់កម្ពុជាអញ្ចឹងគាត់ដាក់ទោស10ទៅ15ឆ្នាំប៉ុន្តែសួរថាតើសម្រាប់យើងទោះប៉ុណ្ណឹងសម្រាប់ការសម្លាប់មនុស្សមួយតើសមទេយើងថាវាអត់សមអត់សមត្រូវកែអញ្ចឹងហ្វេសប៊ុកឈ្មោះមករាជាអ្នកច្បាប់មួយដែលបានមើលធ្លុះបញ្ហានៅក្នុងករណីនៃការបាញ់ប្រហារមួយនេះមិនមែនរឿងដែលតឡាការចោទប្រកាន់នឹងវាមិនត្រឹមត្រូវទេវាពិតជាពមានធៀបសមតាមអង្គហេតុតែប៉ុណ្ណឹងជាករណីឃាតកម្មគិតទុកជាមុនប៉ុន្តែបញ្ហាគឺទៅត្រង់ថាយើងអត់មាននៅក្នុងច្បាប់យើងចែងអំពីស្ថានមន្ទុះក្នុងករណីដែលសម្លាប់ឧទាហរណ៍សម្លាប់ច្រើនអ្នកនេះអ្វីយើងទៅសេក្នុងករណីឃាតកម្មបណ្ដាលឲ្យមានមនុស្សស្លាប់ចាប់ពី2អ្នកឡើងទៅទោះវាត្រូវធ្ងន់យ៉ាងនេះឃើញទេយើងអត់មានចែងអានឹងទេហើយដល់ពេលសម្លាប់ម្នាក់2អ្នកក៏វានៅតែ10ទៅ15អញ្ចឹងយើងត្រូវកែក្រមយើងច្បាប់នឹងត្រូវកែហើយកែបន្ថែមស្ថានមន្ទុះប៉ុន្តែអរគុណដល់ខាងអัยការគាត់ប្របាយសំណុំរឿងបាទប្របាយសំណុំរឿងបច្ចេកទេសប្របាយហើយគាត់ប្របាយ2សំណុំរឿងហើយមានអ្នកខ្លះគាត់លើកថាចុះមិនព្រមប្របាយ4ហ្មងទៅបាទប្របាយ4ឃើញបានបាទបាទឥឡូវយើងអត់និយាយអានឹងទុកឲ្យតឡាការគាត់គិតគ្នាទេប៉ុន្តែគាត់ខ្ញុំគិតថាប្របាយ2សំណុំរឿងហ្នឹងគាត់មានហេតុផលគាត់មួយសម្លាប់បានសម្រេចមួយទៀតសម្លាប់មិនបានសម្រេចបាទអញ្ចឹងរឿងយើងវាមិនមែនរឿងហ្នឹងទេគឺរឿងគាត់ថាបើច្បាប់ចែងថាស្លាប់មនុស្សចាប់ពី2អ្នកឡើងទៅត្រូវមានទោសឧទាហរណ៍ពី15ទៅ30ឬអស់មួយយើងទៅតាមហ្នឹងទៅឃើញទេទី2ក្នុងក្រមយើងមានចំណុចច្រើនណាស់អញ្ចឹងអារឿងចែងដាក់ពន្ធនាគារពី10ទៅ15ឆ្នាំនេះវាជាមរតកដែលបន្សល់ទុកមកតាំងពីច្បាប់ព្រំប្រទានអន្តរជាតិណាទី2យើងក៏ឃើញមានកន្លែងខ្លះដែលយកមកអនុវត្តអត់ត្រឹមត្រូវដែរសម្រាប់ស្ថានភាពឬប្រព័ន្ធយុត្តិធម៌កម្ពុជាដូចជារឿងស្រូបទោសស្រូបទោសជ
ច្បាប់យើងក្រមយើងដែលបារាំងរៀបចំឲ្យមកអ្នកជំនាញការរៀបចំឲ្យមានបច្ចេកទេសស្រូបទោសឃើញទេទោសតូចចូលទោសធំស្រូបចុះស្រូបឡើងសល់កាន់តែតិចដោយសារអីដោយសារក្នុងប្រព័ន្ធពលមិនទាន់ទំនើបការផ្ដន់ទោសទោសនេះវាបានប្រែប្រួលមុខមាត់មុខងាររបស់វាមុខងារពីដើមជាមុខងារសងសឹកណាសងសឹកមានន័យថាតែខ្ញុំនិយាយថាថ្មិញសងដោយថ្មិញភ្នែកដោយសងដោយភ្នែកដែលហៅថាច្បាប់តាលយ៉ងនោះបាទគឺមុខងារសងសឹកដាក់ទោសគឺដើម្បីសងសឹកហ្នឹងណាប៉ុន្តែនឹងទស្សនៈទំនើបអំពីទោសមុខងារនៃទោសគឺមិនមែនរឿងសងសឹកទេមុខងារនៃទោសទី1គឺបង្ការតាមរយៈការដាក់ទោសម្នាក់នេះដើម្បីបញ្ជាក់ថាបើអ្នកណាផ្សេងទៀតហ៊ានធ្វើត្រូវមានទោសដូចគ្នាឃើញទេបាទអាហ្នឹងគឺមុខងារបង្ការដាក់ទោសទី1មុខងារទី2គឺមុខងារអប់រំយើងឃើញគេហៅអីហៅម៉ូហើយមានដឹងម៉ូហ្នឹងគេហៅអីឯងមជ្ឈមណ្ឌលអប់រំកែប្រែឃើញទេអញ្ចឹងពេលយកទៅដាក់ទោសហ្នឹងគេយកទៅអប់រំកែប្រែហើយគេជឿថាការសម្លាប់មនុស្សតាមរយៈទោសប្រហារជីវិតវាអត់បានជួយអីទេជួយតែរំសាយកំហឹងប៉ុន្តែមិនជួយដល់សង្គមជាតិអញ្ចឹងហើយប្រទេសមួយចំនួនគាត់លុបដូចបារាំងគាត់លុបទោសប្រហារជីវិតអញ្ចឹងគាត់ប្រើគោលការណ៍ស្រូបទោសនេះបាទគាត់យកមុខងារក្នុងការអប់រំកែប្រែជាញោមប៉ុន្តែស្ថានភាពនៅកម្ពុជាយើងប្រហែលជាអត់ត្រូវដល់ហ្នឹងទេខ្ញុំចុំបញ្ជាក់ថាវាមានប្រព័ន្ធ2ក្នុងពិភពលោកប្រព័ន្ធបែបអាមេរិកវិញគឺប្រព័ន្ធគេហៅថាប្រព័ន្ធដាក់ទោសហ្នឹងបែបគេហៅថាបែបជាការ show ជាការបង្ហាញជារូបភាពអញ្ចឹងដូចករណីមួយខ្ញុំទៅអាមេរិកដើម្បី testify រឿងរំលោភអនិច្ចជនដែលជនជាអាមេរិកមករំលោភអនិច្ចជនដែលស្រុកខ្មែរយើងណាដូចជាលោកមួយឈ្មោះស្អី Michael សុកសេពេពេដូចជាជាប់ទោសចុងក្រោយបោកចុងបោកឡើងជាប់ទោសប្រហែលជា234ឆ្នាំប៉ុន្តែសំណួរសួរថាតើដាក់ទោសហ្មង234ឆ្នាំហើយគាត់នោះអាយុចង់ចិត្តហើយឃើញទេប៉ុន្តែគេថាត្រូវតែមានលេខហ្នឹងអញ្ចឹងឲ្យសួរថាកម្ពុជាយើងត្រូវយកប្រព័ន្ធបែបបារាំងឬក៏យកប្រព័ន្ធបែបអាមេរិកនៅពេលដែលយើងកែក្រមទៅថ្ងៃមុខនេះអាមេរិកក៏យើងអត់យកបារាំងក៏អត់យកយើងយកប្រព័ន្ធខ្មែរយើងវិញបាទយើងបោកប៉ុន្តែមានផ្លាផងបាទបើទៅដល់រាប់រយឆ្នាំពេកដូចជាយើងវាមិនខុសប្រព័ន្ធទាំងអស់បាទខុសប្រព័ន្ធទាំងអស់ដូចជាប្រព័ន្ធបទូបថយទោសអីលែងអនុវត្តកើតឬ200ឆ្នាំនឹងបទូមិនធូរអត់កើតបាទអញ្ចឹងមុខងារក្នុងការអប់រំកែប្រែវាទៅលែងរួចបាទប៉ុន្តែគេមានគោលការណ៍បារាំងគេមានគោលការណ៍របស់គេមួយផ្សេងទៀតដើម្បីចងរឿងនេះប៉ុន្តែសម្រាប់កម្ពុជាការកែប្រែសោតនក្រាមក្រមគឺគោលការណ៍ស្របទោសទាំងត្រូវលុបចេញបាទឬក៏ត្រូវកែសម្រួលបោកនិងស្របត្រូវលាយឡំចូលគ្នាបាទមិនប្រើប្រព័ន្ធមួយទេប្រព័ន្ធណាតែល្អតាមរយៈករណីបាញ់មហាមួយនេះធ្វើឲ្យយើងច្បាស់ទៀតថាច្បាប់ត្រូវតែរៀបចំឲ្យសមឲ្យសមស្របទៅនឹងស្ថានភាពសង្គមនិងស្ថានភាពយុត្តិធម៌របស់កម្ពុជាឥឡូវសូមបីតែក្នុងក្រមយើងឥឡូវមើលចុះមើលឡើងបាត់បត់មើលផ្លន់បាត់ទេពាក្យផ្លន់បាត់ហ្មងណាប៉ុន្តែខ្មែរយើងនៅតែផ្លន់ប៉ុនប្រាំងអត់មានពាក្យផ្លន់គាត់មានតែលួចដោយមានសារនិមន្តទោសប៉ុន្តែខ្មែរយើងផ្លន់ផ្សេងណាលួចស្រាលទេប៉ុន្តែផ្លន់ផ្សេងប៉ុន្តែពេលបារាំងគាត់អត់ហៅមានពាក្យមេពាក្យថាផ្លន់ទេប៉ុន្តែគាត់ហៅថាលួចដោយមានសារនិមន្តទោសមានន័យថាលួចដោយប្រើកំភ្លើងពាក្យថាផ្លន់ក៏យកទ្រពលួចក៏យកទ្រពដែរឃើញណាប៉ុន្តែយើងមានផ្លន់មួយដែរឡែកអញ្ចឹងហើយពេលកែក្រមហ្នឹង
បានភាសានេះច្រើនណាក្នុងមហាសន្និបាតក៏ចេះដែរដូចបទនឹងផ្លន់នេះហ្នឹងយើងឲ្យយំនៃតាមបែបខ្មែរបាទតាមបែបខ្មែរបាទហ្នឹងរឿងច្រើនទៀតហើយខ្ញុំគិតថាលោកតារាដែលខ្ញុំមិនដឹងថាលោកឬក៏អ្នកស្រីខ្ញុំមិនដឹងឈ្មោះតារាប៉ុន្តែគាត់ឲ្យជាយោបល់តាមរយៈខមមិននៅក្នុងเพจរបស់សម្ដេចមហាវរធិបតីនោះគឺជាយោបល់សំហេតុផលដែរមានតែសម្ដេចលោកក៏មានការចាប់អារម្មណ៍នេះលោកមានសរសេរជាសារទី2យើងដឹកស្មានមិនដល់ដែរណាថាខមមិនក្នុងចំណោមរាប់ពាន់រាប់ពាន់ខមមិនលោកចាប់អារម្មណ៍នឹងខមមិនមួយនេះណាខ្ញុំបានពិនិត្យឃើញកណី Facebook មួយដែលមានឈ្មោះវងច័ន្ទរស្មីតារាដែលបញ្ជាក់ថាគាត់ជាអ្នករៀនច្បាប់មួយរូបបានបញ្ចេញយោបល់ជុំវិញរឿងនេះដែលខ្ញុំពិនិត្យឃើញថាយោបល់របស់តារាគឺមានហេតុផលសំស្របទាំងលើទស្សនវិជ្ជាសង្គមទាំងលើទស្សនវិជ្ជាច្បាប់ជាពិសេសការលើកឡើងអំពីចន្លោះប្រហោងនៃច្បាប់បច្ចុប្បន្នដែលមិនបានចែងអំពីស្ថានមន្តោសតាក់ទងនឹងករណីនៃការបាញ់ប្រហារដល់សហគមន៍ខាងលើដែលមហាជនទូទៅកោតទោសនឹងសម្ដែងប្រតិកម្មដល់ខឹងសម្បាឃើញទេបាទអញ្ចឹងគាត់តាមរយៈនេះគឺសម្ដេចក៏បានបកគលភារកិច្ចបន្ថែមរបស់ខ្ញុំដើម្បីឲ្យសិក្សានិងរៀបចំបញ្ចូលក្នុងវិសោធនកម្មក្រមពុំតននេះទីខាងមុខនៅចំណុចខ្វះខាតដែលតាក់ទងនឹងចំណុចរបៀបនេះបណ្ដៃសូមបញ្ជាក់មិនមានតែហ្នឹងឯងមានច្រើនទៀតនេះបាទហើយលោកបានបញ្ចប់ចុងក្រោយដោយប្រើពាក្យច្បាស់លាស់បើយើងប្រកាន់នឹងគោលការណ៍នីតិរដ្ឋយើងមិនអាចផ្ដន់ទោសជនល្មើសលើសពីអ្វីដែលច្បាប់ជាធរមានបានចែងឬបញ្ញត្តិនោះទេប៉ុន្តែទៅថ្ងៃអនាគតយើងអាចធ្វើវិសោធនកម្មច្បាប់ដើម្បីបង្កើនទំនុកទោសទណ្ឌសម្រាប់អ្នកដែលប្រព្រឹត្តខុសបែបនេះបាទអញ្ចឹងនេះគឺជាអ្វីដែលសម្ដេចលោកបានហើយរឿងនេះសម្ដេចលោកចេញសារដល់ទៅ2បាទហើយយើងត្រូវនាំគ្នាធានាថាការអនុវត្តច្បាប់គឺប្រព្រឹត្តទៅដោយត្រឹមត្រូវបាទនឹងដោយមើងម៉ាត់ចំណុចទី3សំទោសចំណុចទី3បាទក៏មានការលើកឡើងបំផ្លើសអំពីនីតិរដ្ឋរហូតដល់និយាយថាជនល្មើសពាក្យថានិរន្តរភាពមានតែជនល្មើសនឹងមិនត្រូវកាត់ទោសជាប់ពន្ធនាគារឬរហូតថាអ្នកនេះជាប់គុកតែ2 3ឆ្នាំនឹងចេញពីគុកវិញហើយជាដើមបាទខ្ញុំសូមបញ្ជាក់ក្នុងរឿងនេះប្រសិនបើឈ្មោះនេះមិនត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារដោយអង្គើបាញ់បហាសម្រាប់មនុស្សដ៏ឃោរឃៅប៉ុណ្ណាឬក៏អ្នកនេះជាប់ពន្ធនាគារត្រឹមតែ2ឬ3ឆ្នាំសម្រាប់ការបាញ់ប្រហារដ៏សាហាវបែបនេះខ្ញុំក៏ប្រហែលជាមិនធ្វើការក្នុងវិស័យច្បាប់និងយុតិធម៌ទៀតទេបាទអញ្ចឹងចង់បញ្ជាក់ថាកុំបង្កាច់សភាពការរឿងនេះវាទៅមិនបានឥឡូវទទួលបំជាពីសម្ដេចមហាវរថាម៉េចដើម្បីតាមដាននយោបាយចិត្តទៅដាក់ក្នុងនេះហើយបើសិនជាមានករណីទៅបែបនេះមែនខ្ញុំត្រូវមានការទទួលត្រូវមុនគេខ្ញុំត្រូវមានការទទួលត្រូវមុនគេអញ្ចឹងខ្ញុំយកឱកាសនេះដើម្បីបញ្ជាក់ជូនទៅដល់បងប្អូនអ្នកសាព័ត៌មានថាប្រសិនបើបុគ្គលនេះមិនត្រូវបានកាត់ទោសឬត្រូវបានកាត់ទោសដោយគេនិយាយថាជាប់2ឆ្នាំចេញទៅវិញខ្ញុំអ្នកទទួលត្រូវមុនគេហើយទទួលត្រូវអត់មានអីគឺមានតែដើរចេញឈប់ធ្វើការងារផ្នែកច្បាប់មកបាទរៀនច្បាប់មកជាតិអីករណីប៉ុណ្ណឹងទៅយីអញ្ចឹងអត់នេះបាទហើយចុងក្រោយចំណុចទី4ខ្ញុំបានលើកមុននេះហើយ
ដែលយើងមិនមានការពេញចិត្តគឺការលើកឡើងបំភ្លៃការពិតទាំងស្រុងតែធ្វើការប្រៀបធៀបករណីរឿងកូនបំណុលកັບចាស់បំណុលខេត្តកណ្ដាលថាជាប់ទោសអស់មួយជីវិតហើយនឹងករណីនៃការបាញ់សម្លាប់មនុស្សបែរជាជាប់ទោស15ឆ្នាំនេះគឺជាការបំភ្លៃមួយបំភ្លៃការពិតមួយដែលខ្ញុំប្រើពាក្យមុននេះគឺជាការបំភ្លៃការពិតមួយដ៏អាក្រក់ដែលធ្វើឲ្យប៉ះពាល់ទៅដល់វិជ្ជាជីវៈអ្នកសាព័ត៌មានទូទៅតែម្ដងតើអាចទេយកអាហុកនេះមកដាក់អញ្ចឹងដើម្បីអីខ្ញុំសួរពិតប្រាកដចេតនាពិតប្រាកដគឺអីវាបំផ្លាញទៅវិជ្ជាជីវៈសាព័ត៌មានវាជាការបំភ្លៃការពិតទាំងស្រុងឥឡូវកំណត់អត្តសញ្ញាណបានគឺថាត្រូវតែមកឆ្លើយការពិតឲ្យគាត់យកការពិតមកឆ្លើយបំភ្លឺថាករណីនៅណាហើយបើរឿងនេះពិតប្រាកដមែនខ្ញុំទទួលខុសត្រូវណាប៉ុន្តែបើរឿងនេះជាការបំភ្លៃការពិតក្នុងចេតនាអាក្រក់អ្នកនេះត្រូវទទួលខុសត្រូវបាទអាហ្នឹងយើងនិយាយគ្នាអញ្ចឹងអញ្ចឹងខ្ញុំសូមស្នើថាកន្លែងនេះអ្នកដែលយកអាហ្នឹងទៅប្រៀបធៀបសូមបញ្ឈប់ជាបន្តកុំបង្កើតឲ្យមានការភាន់ច្រឡំនិងភាពវឹកវរក្នុងសង្គមយើងបាទខ្ញុំបានបញ្ចប់វគ្គ1វគ្គ2រួចហើយអញ្ចឹងវគ្គបន្តនេះគឺជាវគ្គទី2ដែលតាក់ទងនឹងការសួរឆ្លើយហើយខ្ញុំរីករាយក្នុងការទទួលនៅរាល់សំណួរទាំងអស់ប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនអ្នកសារព័ត៌មានថាម្ដងហើយម្ដងទៀតថារឿងដែលមានការយកចិត្តទុកដាក់ការចាប់អារម្មណ៍ពីសំណាក់សង្គមជាតិបែបនេះមន្ត្រីអនុវត្តច្បាប់គឺត្រូវមានការប្រុងប្រយ័ត្ននឹងទ្វេដងប៉ុន្តែអ្វីដែលគាត់ត្រូវធានានោះគឺមាន2ទី1គឺធានាភាពមើងម៉ាត់ទី2គឺត្រូវធានាបានភាពត្រឹមត្រូវតាមច្បាប់យើងអត់មានជម្រើសក្រៅពីការអនុវត្តឲ្យបានត្រឹមត្រូវទៅតាមច្បាប់បាទខ្ញុំសូមបញ្ជាក់ជូនតែប៉ុណ្ណេះហើយអ្វីដែលខ្ញុំបកស្រាយជូននេះសូមបញ្ជាក់ម្ដងហើយម្ដងទៀតគឺការបកស្រាយលើទស្សនវិជ្ជាច្បាប់ទាំងស្រុងបាទមិនពាក់ព័ន្ធទៅនឹងការសម្រេចណាមួយរបស់តុលាការនេះពេលខាងមុខទីបាទខ្ញុំក៏មិនបាននិយាយថារឿងនេះត្រូវតែជាប់ទោសពីបទល្មើសនេះទេប៉ុន្តែយើងច្បាស់ទាំងអស់គ្នាថាករណីនេះជាករណីឃាតកម្មបាទប៉ុន្តែតឡាការសម្រាប់យ៉ាងម៉េចគឺតឡាការត្រូវផ្អែកលើអង្គហេតុឬផុសតាំងនៅអង្គច្បាប់ក្រសួងយុធក៏មានសមត្ថកិច្ចតាមដានលើករណីនេះជាពិសេសតាមរយៈឯកឧត្តមរាជញ្ញានេះគឺតាមដានយកចិត្តទុកដាក់ហើយមិញសំណុំពររួចហើយរឿងនេះចោលប្រកាន់ពីសំណុំរឿងហើយសំណុំរឿងនេះមួយៗអាចប្រឈមជាប់ពន្ធនាគាររហូតដល់15ឆ្នាំប៉ុន្តែតឡាការសម្រេចបានជារឿងរបស់តឡាការយើងអត់ហ៊ានទេប៉ុន្តែស្នើសុំឯកឧត្តមរាជញ្ញានេះបើសម្រេចធូរមិនដល់អតិបរមាសូមប្តឹងបន្តបាទហើយទី2ស្នើសុំទៅតុលាការកុំបញ្ចូលសំណុំរឿង2នេះជាមួយគ្នាព្រោះអាយកាប្របែក2ហើយអញ្ចឹងសូមកុំបញ្ចូលបាទដើម្បីធានាថាគោលការណ៍សុខទោសនឹងមិនត្រូវបានអនុវត្តចំពោះករណីមួយនេះហើយជនល្មើសត្រូវតែទទួលទោសឲ្យសមស្របទៅនឹងអំពើនិងព្យាសនកម្មដែលបានបង្កឡើងទៅតាមគោលការណ៍សមត្ថន្តួរដែលខ្ញុំបច្ចុប្បន្ននឹងជាងយើងបាទហ្នឹងគោលការណ៍ធំរបស់តឡាការអញ្ចឹងតឡាការសូមឲ្យបាទជាសំណពោហើយសូម
ឯកឧត្តមរាជញ្ញាជួយតាមដានរឿងនេះដោយយកចិត្តទុកដាក់បាទហើយក្នុងករណីចាំបាច់គឺថាត្រូវប្រឹងតាំងតបបាទហើយខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតសម្រាប់បងប្អូនអ្នកសារព័ត៌មានទីចំពោះមតិមួយថាក្រសួងយុត្តិធម៌រៀបចំសំសិទ្ធសារព័ត៌មាននេះដើម្បីការពារតុលាការតុលាការមានចាំបាច់ត្រូវការពារបើគាត់ប្រព្រឹត្តខុសគាត់មានការទទួលត្រូវខាងវិន័យតាមផ្លូវច្បាប់បាទហើយរឿងនេះវាតាក់ទងនឹងរឿងដែលយើងត្រូវយល់គ្នាលើផ្លូវច្បាប់លើទឹកភាពច្បាប់ទាំងស្រុងអត់តាក់ទងថាតុលាការសម្រេចបានឆ្នាំនេះឧទាហរណ៍ថាលើបងប្អូនអ្នកសារព័ត៌មានសួរខ្ញុំថាតុលាការកាត់ទោសដាក់បានឆ្នាំខ្ញុំមិនដឹងបើរឿងនោះមិនទាន់កាត់ទោសផងបាទហើយអាចសួរថាតើករណីនេះអាចទៅជាបទល្មើសនេះបទល្មើសនោះតើទេខ្ញុំក៏មិនដឹងដោយសារអង្គហេតុមានប៉ុណ្ណឹងហើយចៅក្រមកំពុងធ្វើការស៊ើបសួរណែយើងមានចៃដំណាក់ការស៊ើបអង្កេតដំណាក់ការស៊ើបសួរដំណាក់ការស៊ើបអង្កេតបានតែប្រហែលថ្ងៃបាទក្នុងករណីនេះគឺបានតែ5ថ្ងៃជាងគាត់ទៅសល់ពេលរាប់ខែទៀតរាប់ថ្ងៃរាប់ខែទៀតដើម្បីធ្វើការស៊ើបអង្កេតស្រាវជ្រាវករណីនេះឲ្យបានកាន់តែស៊ីជម្រៅអញ្ចឹងការបកស្រាយរបស់ខ្ញុំចប់ហើយក្នុងវគ្គ1វគ្គទី2គឺជាឱកាសសម្រាប់បងប្អូនអ្នកសារព័ត៌មានហើយលើកនេះជាលើកទី1ហើយដែលឃើញថាបងប្អូនអ្នកសារព័ត៌មានមានការចាប់អារម្មណ៍រឿងនេះច្រើនមែនទែនបាទចង់ច្រើនជាងថ្ងៃខ្ញុំធ្វើសនសិទ្ធសារព័ត៌មាននិយាយអំពីយុទ្ធនាការនៅក្នុងវិស័យយុត្តិធម៌ទៅទៀតបាទហាក់បីដូចជារឿងនេះគឺមានការចាប់អារម្មណ៍ខ្លាំងហើយខ្ញុំគិតថារឿងនេះរឿងសំខាន់បាទហើយសូមអរគុណជាថ្មីចំពោះបងប្អូនអ្នកសារព័ត៌មានក៏ដូចជាជនរួមជាតិដែលបានចូលរួមវែកញែកចែកចម្លែកព័ត៌មានក៏ដូចជាឈឺឆ្អាលរឿងនេះហើយនេះគឺជាកែវភ្នែកមួយដែលជួយឆ្លុះបញ្ចាំងថាតើចំណាត់ការទៅរបៀបម៉េចឥឡូវចុះឡើងយើងក៏ឃើញថាមានកណី Facebook ឈ្មោះតារានោះក៏បានរកឃើញនៅបញ្ហាមួយចំនួនក៏រួមចំណែកក្នុងការធ្វើឲ្យប្រសើរឡើងនៅក្រមព្រំប្រទានរបស់យើងនៅពេលដែលយើងសន្និដ្ឋានកម្មខាងមុខបាទយើងយកចំណុចទាំងអស់នេះយកទៅគិតពិចារណាទាំងអស់